ៀតខែមរាត្រូវការត្រូវការរូបអ្នកទៀតហើយព្រោះជាតិខែមរាត្រូវការត្រូវការរូបអ្នកទៀតហើយអោកុលបុត្រនៅតាអ្នកភ្លេចហើយឬពងខាងបតាយើងត្រូវតែរួមគ្នាកសាងខេមរាឲ្យបានគង់វិញឡើងឡាយជាតិនឹងស្គាល់ពេលលីដល់ហើយបើយើងកន់តើមិនដេកឡាយជាតិនឹងស្គាល់សើដល់យើងរឹងរឿងអង្គខាងខានដោយជាតិយើងសាមគ្គីសើដល់យើងរឹងរឿងអង្គខាងខានដោយជាតិយើងសាមគ្គីកុំមើលមំណាំគ្នាយើងត្រូវការពីពូចពងជាតិសាសនាក្រោកឡើងខែមរាចិត្តឆ្ងាយរួមគ្នាកសាងជាតិជាថ្មីបាទសួស្តីប្រិមិត្តសំឡេងថ្នាលបណ្ដោះក្រពួយកូនអ្នកស្រែខ្មែរជាទីមេត្រីនេះជាបទបរិយាយថ្ងៃនេះលេខ160ស្តីអំពីអាសែនវាបានរត់ទៅយួនមិនមែនទៅតស៊ូធ្វើបដិវត្តរំដោះជាតិដោយតែវាបានអួតនោះឡើយអាសែនជាកូនកោកឆ្លោកម្នាក់ប្រព្រឹត្តខុសផ្លូវសីលធម៌ខ្មែរក្រហមខ្លាំងណាស់បានរត់គេចពីអង្ការហៅទៅរៀនឬហៅទៅសម្លាប់ទៅវិញទេចុះថ្ងៃសុក5រោចខែមិគសេឆ្នាំរកានបស័កពុទ្ធសករាជ2561ត្រូវនៅថ្ងៃទី8ខែធ្នូគ្រិស្តសករាជ2017
យើខ្ញុំព្រះករុណាសូមលំអត់លំអន់កិរិយានមស្ការក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈសូមបន្ទន់កាយស្មាំងស្មាតឧទ្ទិសគោរពព្រះវិញ្ញាណខន្ធព្រះបព្វមហាវរៈស័ក្តិព្រះវិញ្ញាណខន្ធព្រះបព្វមហាវរៈសាមណសង្ឃនិងវិញ្ញាណខន្ធបព្វមហាវរៈបរោះខ្មែរដែលបានពលីជីវិតក្នុងបបាជាតិមាតុភូមិទាំងអស់ជាទីគោរពដ៏ខ្ពង់ខ្ពស់បំផុតសូមគោរពបងប្អូនខ្មែររួមឈាមជាម្ចាស់នគរទាំង3ខ្មែរដែលរស់នៅក្នុងខេត្តខាងលើខ្មែរកណ្ដាលនិងខ្មែរដែលរស់នៅក្នុងខេត្តខាងក្រោមជាខ្មែរតែមួយព្រមទាំងកូនខ្មែរជាឈាមអ្នកស្នេហាជាតិដែលរស់នៅខាងក្នុងស្រុកនិងនៅក្រៅប្រទេសពីពេញពិភពលោកទាំងអស់ជាទីគោរពនិងជាទីស្នេហាដ៏ជ្រាលជ្រៅកាន់តែទ្រាំលែងបានហើយទេដឹងកុំខើញកុំយើងបានជាប់ដៃសហការជាមួយគណៈបេសកកម្មមេធាវីទាំង8ប្រទេសមហាអំណាចដែលមានមេធាវីជនជាតិអ៊ីស្រាអែលជនជាតិបារាំងមេធាវីជនជាតិអាមេរិកមេធាវីជនជាតិអង់គ្លេសមេធាវីជនជាតិអូស្ត្រាលីមេធាវីជនជាតិសូវៀតមេធាវីជនជាតិហូឡង់មេធាវីជនជាតិឥណ្ឌូនេស៊ីមេធាវីជនជាតិចិនមហាញឹកកំពុងតែបន្តចរន្តបេសកកម្មការទូតតាមអន្តរស្ថាប័នពិភពលោកធ្វើការជីកកកាយសាររើច្បាប់ទាំងឡាយឲ្យមានសុពលភាពរស់ឡើងវិញពាក់ព័ន្ធសន្ធិសញ្ញានានាដែលខុសច្បាប់ក្នុងវត្ថុបំណងដើម្បីស្ដារជីវិតប្រទេសទាំង3នគរលើឆាកអន្តរជាតិយ៉ាងញាប់ដៃញាប់ជើងងាកបែរមកខាងអាមេឈ្មោះទុច្ចរិតក្នុងស្រុកឯណែម្ល៉េះក៏កាន់តែផ្កើឡើងផ្កើឡើងនឹងការខត់ខាំងឲ្យបញ្ឈប់ការបំផ្លាញជាតិជាបន្តយ៉ាងចាស់ដៃអ្វីក៏សម្បើមខ្លាំងម្ល៉េះយើងមិនមែនអនុវត្តការងារទាំងបិទភ្នែកឯណាតែអាពួកបនអានេះបាននឹងកំពុងឆក់ឱកាសប្រមូលកាប់កំទេចយកកម្ពុជាឲ្យរលាយទាន់ហន់ផ្ទួនផ្ទួនអត់ដេកអត់ពួនឡើងវាលស្រឡះល្វឹងរលីងយ៉ាងនេះអញ្ចឹងឬយ៉ាងម៉េចថាស្ថានភាពនយោបាយចុះវាវល់ដោយត្រីក្នុងពាងទៅហើយតែអាពពួកបំផ្លាញសម្បត្តិធម្មជាតិក៏គ្រឹកក៏គ្រេងដូចហែកថានោះតើពួកអាស្ថាប័នពាក់ព័ន្ធខាងព្រៃឈើនិងពួកអាផ្កាយជាង3000នាក់ទៅណាអស់ហើយតើបាទពាក់សុទ្ធតែផ្កាយហ្នឹងសុទ្ធតែក្បាលយួនឬក៏មានអាណាក្បាលខ្មែរខ្លះដែរជាពិសេសអាស្ដេចផែនដីអាមោកខ្ជិលដែលឃើញប្រុសក្មេងមិនបានសំងំក្នុងវាំងទៀតហើយអត់ធ្វើអីមែនហ៎បែបអង្គុយចាំតែមួយមុខនឹងទេផងឬអើយតែពួកអាក្បត់ជាតិចង់បានអីត្រូវឲ្យអាស្ដេចឯងស៊ីងេគឺត្រូវតែស៊ីងេខ្វោកខ្វោកយ៉ាងភ្លាមភ្លាមអញ្ចឹងឬអត់បើកប្រណេតភ្នែកមើលទាត់ឃើញជាការបំពេញពរាជកិច្ចស្រាលស្រាលខ្លះបាទទេរាជខ្មែរគេដៀលពូថាអាចំគួរលួងមិនខមែនព្រោះចរិតមយាតស្ដេចខ្ទើយនេះព
ពួកអាមន្ត្រីអង្គការនិយមអស់នោះវាស្កល់ក្រយ៉ាវពុតត្បុតប្រងើយនិយមអាមុខនេះច្បាស់ប្រកបជាញយញយវាតែងតែយកប្រុសក្មេងខ្ចីញែងទៅកក់ប្រចាំឲ្យអាស្ដាច់មកជាធ្នូថ្លៃស៊ីញេគឺមកឯងមិនបាច់ពិនិត្យពិច័យត្រួតមើលខ្លឹមសារក្នុងឯកសារនោះមានប្រយោជន៍ជាតិឬបំផ្លាជាតិទេហត់ទូលថ្លៃផ្លែរួចស៊ីញេខ្វាក់ហើយវៃត្រាពោតម្លើងបានឋានន្តរស័ក្តិជាផ្កាយរះលើស្មាផ្លែច្រើនជាផ្កាយរះលើមេឃទៅទៀតអញ្ចឹងឬមិនបានត្រួតពិនិត្យថាជាយួនចិនឡាវជប៉ុនបារាំងអង់គ្លេសខ្មែរថៃស្អីទេមានតួនាទីកម្រិតឋានានុក្រមនិងមានកាតព្វកិច្ចធ្វើអ្វីដែរអត់ដឹងអត់ខ្ចីធ្វើដឹងតែអញ្ចឹងរហូតឬណែអាស្ដេចកន្ទុយត្រជាមិនថ្លង់តែធ្វើថ្លង់ព្រះនេត្រភ្នែកមិនខ្វាក់តែធ្វើខ្វាក់ដើម្បីចូលរួមខុសច្បាប់នឹងចូលហ៊ុនបានលុយរកប្រុសក្មេងតើមែនទេអាមុខមួយរយៈចុងក្រោយនេះព្រះអង្គមុខពិតជាមានការនឿយហត់ក្នុងការឡាយប្រហោះថាលេខាឬវិសោធនកម្មច្បាប់កាត់ក្បាលតម្រូវមួកលងើលប់គ្រឿងទៅចូលរួមក្រឡាយច្បាប់ប្រែជាអធម្មនុញ្ញភាពកាត់ចែងជាច្បាប់បង្ហាញអសូរតិភាពគឺស្មើនឹងការសម្លាប់ឆន្ទៈរាជនឹងគឺជាច្បាប់បង្កចលនាលួចបម្រើការធ្វើជាចោផ្លំជាចំហកណ្ដាលវាចែកទន្ទឹមនឹងនេះព្រះអង្គកន្ទុយមុខនេះមិនដែលចេះមកចេះមានបន្ទូលនិយាយទៅអូនតែនឹងមិនដែលចេះជំទាស់ពីការទៀមទាចង់បានរបស់រាជរដ្ឋាភិបាលដេរីឆានម្ដងណាឡើយផ្ទុយទៅវិញស្ដេចពុលសម្រាប់ក្មេងប្រុសនេះបានព្យាយាមយ៉ាងសកម្មក្នុងការបំពាក់ឋានន្តរស័ក្តិដល់មន្ត្រីជាតិនិងបរទេសគ្មានថ្ងៃទំនេរបានសោយក្រយាស៊ីបាយឡាយសំលៀងព្រះហោះដៃចាំតែស៊ីញេនិងវាយត្រាពោកមិនថាឡើយមន្ត្រីរបស់រដ្ឋាភិបាលចារកិច្ចយួនឬចារកិច្ចមកពីប្រទេសអាហ្វហ្គានីស្ថាននោះទេអូព្រះអង្គជាទីទូមនុស្សដ៏មយាអាស្រូវហើយចំណាយពេលចេញពរិយាកិច្ចក្រក្រិតកដាស់កិតអាចនឹងនឿយកម្លាំងខ្លាំងពេកហើយតែអស់ប្រកាយពលធ្វើអីអីជាមួយអាប្រុសខ្ចីរវល់នោះមិនកើតទៀតអងមែនហើយដើម្បីរក្សានៅសុខភាពនិងជៀសវាងនៅជំងឺតានតឹង stress ព្រះហរតិខ្ទើចំគួតលួងឯងគួតែដឹកដៃអ្នកព្រះអង្គម្ចាស់ម៉ែមេពឹសចារកម្មមេបដិវត្តតែជាប្រពន្ធបដិវត្តរបស់អោតាំងតែពីទសវត្សឆ្នាំ50រហូតមកដល់សព្វថ្ងៃនេះជាសាស័យនៅរស់រវើកគ្រប់រាល់ព្រឹត្តិការណ៍ទាំងអស់របស់កម្ពុជាយាងទៅលំហែប្រកាយនិងលំហែប្រតិនៅស្រុកកំណើតរបស់បងប្អូនមើលឆ្នាំជាពពួកមីសម្ពុតផាយដែលជាសាច់ញាតិខាងម្ដាយដូចកាលពីឆ្នាំ2015កន្លងមកបន្ថយ stress ខ្លះទេអីនោះយើងហ៊ានភ្នាល់ថាពួកអាបកាយចោទ្រពងប្រមាណរបស់ស្វានោះពិតជាសកម្មជនកញ្ចក់ដែលខ្លាំងដល់ស្លែរបស់អាសានល្បិចឆ្លាតហើយយល់ដឹងប្រតិចិត្ត
ទ្រប្រសុទ្ធពោស្ដាច់និងពូកែអែបអបប្រណេប្រណោអាសែនទាំងមុខខ្លាញ់រងើមដែលនរណាណាសកស្កល់អំបែងក្បាលវាដែរពួកអាកាយអើយអាកាយចោទាំងអមាលម៉ានោះចំណេះចេះដឹងនិងសមត្ថភាពមនសិការជាតិវាមិនបានស្មើនឹងរោមជើងកងពលយោធាប្រដាប់អាវុធដូចនៅប្រទេសស៊ីមបាវេតែគេមានស្វាមីភក្តិចំពោះជាតិមាតុភូមិកំណើតរបស់គេគេហ៊ានបដូរជីវិតទាំងកងអង្គភាពចេញមុខតតាំងបណ្ដេញម៉ូកាបេហើយលោកម៉ូកាបេផងដែរក៏សុខចិត្តចុះចេញពីតំណែងដោយស្ម័គ្រស្មោះមិនក្រាញអំណាចដូចជាអាសែនទេអាសែនបានបំពាក់បំផានមនុស្សគុំវិជាបំពាក់បំផានខាងឯកសន្តាននិងអាវុធទំនើបទុកដើម្បីត្រៀមបំរុងសម្រាប់តែឲ្យទៅការពារវានិងគ្រួសាររបស់វាហើយយកទៅសម្លាប់ខ្មែរហើយកងកម្លាំងនេះមួយនេះមួយដែលត្រូវចូលសាលាវឹកវើនយោធាសុទ្ធតែបានចេញពីមជ្ឈមណ្ឌលវឹកវើនក្នុងស្រុកយួនតែទាំងអស់មិនមែនវឹកវើនសម្រាប់ទុកការពារជាឡើយកតាអាត្មានិយមគ្រួសារនិយមនឹងការក្តោបក្តាប់កងកម្លាំងយោធាបំពាក់ស្មារតីឲ្យស្រឡាញ់មានភក្តីភាពយ៉ាងល្អអឿនខុសពីក្រឹតច្បាប់និងបទបញ្ជាកងទ័ពជាកម្លាំងរក្សាវិន័យប្រកាន់ជំហរអភិក្រិតដែលធ្វើឲ្យអាកាយចោទាំងឡាយដូចជាអាមាសៀទីឲ្យតែគេបាញ់ជាដើមដែលសម្ដែងអាកប្បកិរិយាក្រអឺតក្រទមមើលងាយមើលថោកម្ចាស់ជំនួយនិងសម្ដីឌឺដងឌៀមណាមដាក់ប្រទេសអាមេរិកត្រូវបានអន្តរជាតិកំពុងតែថ្កោលទោសនិងដាក់ទណ្ឌកម្មផ្ទួនផ្ទួនញ៉ាំងឲ្យខូចខាតទំនាក់ទំនងការទូតរបស់ប្រទេសទាំងស្រុងដែលកូនខ្មែរត្រូវការជាអាទិភាពពាក់ព័ន្ធនឹងកងអង្គភាពខាងជាប់នេះដែរអាមាសៀផ្កាយចោលមិនចោលចរិតអាកំពូចបនខេតកលសម្លាប់តែខ្មែរគ្នាឯងអាកូនគីមវាក៏បានព្រើសំដីខែងដោយហ ংস ាប្រមាថការទៀនគ្មានសីលធម៌រកតែផ្លូវខាងសម្លាប់ម្នាក់ទៀតកាលពីពេលថ្មីថ្មីក៏ឡងទៅនេះអាមាសៀក្បាលយួនខ្លួនខ្មែរអាកូនគីមវាបានព្រើសំដីលើតយងក្នុងដាក់ក្រុមខេតកលឈាមត្រជាក់ដោយបាននិយាយប្រកាសជាសាធារណៈថាក្រុមអង្គភាពនៃកងយុទ្ធពលខេមរភូមិន្ទទាំងនេះបានបង្កើតឡើងដោយអាហ៊ុនសែនក្រៅពីការបានហៅអតីតប្រធានគណៈបកសង្គ្រោះជាតិម៉ាស៊ីសផ្សំស៊ីថាជាកូនក្បត់ជាតិនិងអនាចនដិតសំរាក់ស៊ីនោះអាមេផ្កាយចោគុនគីមអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរភូមិន្ទបានប្រាប់ Fresh New ដោយបានស្រែកព្រុសតាមផ្ញើទៅអាកូនក្បត់ជាតិអាចន្ទិតផ្សំតែស៊ីនោះថាអាចន្ទិតស៊ីឯងត្រូវដឹងឲ្យច្បាស់ពីសារបានរបស់កងទ័ពកម្ពុជាកងទ័ពកម្ពុជាទាំងអស់ត្រូវបានសម្ដេចទេជួររបស់វាអាសែនមកកាត់ឡើងដើម្បីតស៊ូរំដោះប្រទេសជាតិចេញពីរបបវាលពិឃាតគ្រប់កាលៈទេសៈសម្ដេចទេជួររបស់វាអាខ្វាមខាក់គឺអាសែនដែរជាមេវិជាការផលិតរបស់កម្ពុជាដូច្នេះកងទ័ពទាំងអស់បានបូជាជីវិតដើម្បីការពាររាជរដ្ឋាភិបាលរបស់សម្ដេចតេជោវាគឺការពារតែអាសែនទ
ោះបីក្នុងកលតិសៈណាក៏ដោយប្រតិកម្មរបស់អាខ្មោចនាយឧត្តមសេនីយ៍មេចោគុនគីមបានធ្វើឡើងភ្លាមៗបន្ទាប់ពីម៉ាសៀផ្សំខាងស៊ីដែលកំពុងរៀនទេខ្លួននៅក្រៅប្រទេសកាលពីថ្ងៃទី5ខែធ្នូឆ្នាំ2017កន្លងទៅនេះបានសរសេរនៅលើបណ្ដាញសង្គម Facebook របស់ខ្លួនដោយបញ្ជាក់ថាសូមកងកម្លាំងប្រដាប់អាវុធពលទាហាននិងនគរបាលកុំធ្វើតាមបញ្ជាពីមេដឹកនាំផ្ដាច់ការបើគេបញ្ជាឲ្យបាញ់ប្រហារនិងសម្លាប់ប្រជាប្រដ្ឋស្លូតត្រង់នោះលីសូសំដីអាគុនគីមរមូលចង់គួតយើងមិនចង់ច្រលក់មកទេតែក្រុមបនពួកអាផ្កាយចោលតាមរាជក្រឹត្យជាក្រដាស់កិនអាចចេញពីអាស្ដេចកន្ទុយលមោការប្រុសក្មេងសំដីដូចអាចមែនយើងមិនមែនបតិកម្មឬនិយាយការជើងអាម៉ាស៊ីផ្សំស៊ីឃាតកឈាមត្រជាក់ទេតែអាម៉ាស៊ីគុនគីព្រោះចាញ់មកវាខុសជាសំដីបៀមសុទ្ធតែអាចស្មានតែកូនខ្មែរលោកមិនដឹងឬអាគីមអាម៉ាស៊ីឯងបានព្រោះតម្កើងអាសែនថាកងទ័ពកម្ពុជាទាំងអស់ត្រូវបានសម្ដេចអីអាសម្ដេចឯងអាស៊ីជូអាសែនបង្កើតឡើងដើម្បីតស៊ូរំដោះប្រជាជាតិចេញពីរបបវាលពិឃាតអាអាចឯងនិយាយថាពួកឯងជាកងទ័ពដែលបានរំដោះកម្ពុជាចេញពីរបបវាលពិឃាតអាពួកក្រុមកងទ័ពពីណាអាគុនគីមដែលត្រូវរំដោះចេញពីរបបវាលពិឃាតមុខអាសម្បល់អាចអាកំពុះកញ្ចេះយន់ទាំង7សណានឯងនឹងហើយគឺជាក្រុមបនរបស់វាលពិឃាតនោះអាគុនគីមឯងនឹងហើយជាខ្មែរក្រហមជាខ្មែរក្រហមជាបនខ្មែរក្រហមក្នុងក្រុមយួនអាយួននឹងហើយជាពួកបនវាលពិឃាតអាប្រភ្លើក៏មានមាត់មានអណ្ដាតចេះតែក្រឡោះនោះចំណែកឯអគ្គស្នងការនគរបាលជាតិនេតសវឿនក៏បានថ្លែងអាងដែរថាកងកម្លាំងទាំងអស់របស់អគ្គស្នងការនគរបាលជាតិគឺត្រូវបានបង្កើតឡើងដោយអនុរដ្ឋរដ្ឋមន្ត្រីដេរឆានអាសែនអាមសៀននេតសវឿននេះបានបន្តអះអាងនៅព្រឹកថ្ងៃទី6ខែធ្នូនេះថាការបង្កើតកងកម្លាំងនេះឡើងគឺដើម្បីថែរក្សាសន្តិភាពនិងសម្ដាប់ធ្នាប់សាធារណៈជូនពលរដ្ឋនិងសង្គមជាតិវាលើកឡើងបែបបញ្ជាក់ថាទោះស្ថិតនៅក្នុងកលទេសៈណាក៏ដោយក៏កងកម្លាំងនគរបាលជាតិនិងស្ម័គ្រចិត្តបូជាជីវិតដើម្បីការពាររាជរដ្ឋាភិបាលរបស់អាសែនអតីតកម្មាភិបាលផ្នែកក្រហមអើយខាងតែបាននាយសវឿនបានព្រោះបែបនេះថាខ្ញុំសូមប្រាំទៅអាកូនក្បត់ជាតិអាទណ្ឌិតសំរងស៊ីត្រូវដឹងឲ្យច្បាស់ពីសារបានរបស់កងកម្លាំងនគរបាលជាតិកម្ពុជាកងកម្លាំងនគរបាលជាតិទាំងអស់ត្រូវបានអនុញ្ញាតស៊ីជួអាសែនមកកាលឡើងដើម្បីថែរក្សាការពារសុវត្ថិភាពសន្តិសុខសណ្ដាប់ធ្នាប់ប្រជាជាតិដូច្នេះកងកម្លាំងនគរបាលជាតិទាំងអស់បានបូជាជីវិតដើម្បីការពាររាជរដ្ឋាភិបាលរបស់អាខ្វាមខៈអាសែនទោះបីក្នុងកាលៈទេសៈណាក៏ដោយកូនខ្មែរត្រូវដឹងថាក្រុមអាសែនជាក្រុមខ្មែរក្រហមនិយមយួនដែលបានទៅសម្ពះក្រុមបាទជើងយួន
កាលពីអាសែនត្រូវអង្ការខ្មែរក្រហមក៏ហៅឲ្យទៅរៀនសូត្រជំនាន់នោះពាក្យថាទៅរៀនសូត្រគឺយកទៅសម្រាប់ចោលហើយតែអាសែនបានរត់រួចខ្លួនទៅនៅជាមួយយួនមិនមែនដូចខ្លួនវាប្រាប់អន្តរជាតិថាចេញទៅធ្វើបដិវត្តរំដោះជាតិខ្មោចអាចស្អីទេអាសែនអាក្មេងលមោកាមរំលោភក្រុមសិលធរកុំអីងាប់តៃហងមិនបានមករំលឹកគុណគេបានធ្វើនរុករដ្ឋមន្ត្រីអញ្ចឹងទេតែកាលនោះបានលោកប៉ែនសុវណ្ណធានាហើយបានបន្តនាំយួនមកសម្រាប់ខ្មែរមិនមែនមករំដោះកម្ពុជាខ្មោចចកាច់អីអាគុណគីមហើយក៏ជាកម្លាំងឈ្លបខ្មែរក្រហមជាកងកញ្ចក់កញ្ចេះយួនជាមនុស្សរបស់របបវៀតវិឃាតដែលសម្រាប់កូនខ្មែរអស់ជាង3លាននាក់ក្នុងរបបវៀតវិឃាតរបស់ឯងក្នុងរបប3ឆ្នាំ8ខែ20ថ្ងៃនោះនរណាគេមិនដឹងអាពេជ្រឃាតហើយសំដីពួកក្រុមបនអាក្បត់ជាតិទាំងអស់បូកទាំងអាក្រុមឃាតករឈាមត្រជាក់អាម៉ាស៊ីផ្សំខាងស៊ីសុទ្ធតែមានកពួយក្បត់ជាតិដូចគ្នាតែទាំងអស់ឈប់បង្កើតក្រុមប៉ាហីថ្ពិនភ្នៃរះនិងឈប់តាមព្យាបាលតាមសម្រាប់ខ្មែរដើម្បីលើកដីឲ្យទៅយួនដោយព្រិលល្បិចខ្មៅក៏ខ្វក់បង្វែងដានបន្លំភ្នែកកូនខ្មែរតតទៀតទៅកូនខ្មែរស្គាល់ក្រយ៉ាពួកអោឯងអស់ហើយយើងប្រាប់ពួកអាផ្កាយមួយរបស់ស្វាដែលតាមហែហមអាសែនដោយមិនចូលក្បួនពេជ្រឃាតបែបនេះទេប្រយ័ត្នបន្តិចទៀតជួបវាសនាអាក្រក់ទន្ទឹមគ្នាជាមួយអត្រកុលហ៊ុនសោប្រពន្ធអឯងមេម៉ាយជន់ជាតិយួនអញ្ចឹងចង់មិនចង់អត់ពីអឯងទៅឆ្កែគេស៊ីក៏វាគុំអាប្រពោះយួននឹងខ្លាំងដែរស៊ីវាទាំងសបុកអញ្ចឹងអោះឆ្កែអស់នោះក៏វាមិនអោយមីកំពុះយួនអាស្រកេយឺយួននៅតាមបានសក់ជាដាច់ខាតអាស្វាបាប៊ូពួកអាកំពុះអាផ្កាយចោអាចោយួនទាំងត្រកូលបាននៅស្រុកខ្មែរមានមុខងារបនស័កចេញរាជក្រឹត្យពីក្រដាស់កេតអាចជាផ្លូវការព្រៃបិសាចអាចការផ្កាយចឹងនេះតើទៅបញ្ជាឲ្យការពៀជាតិឬទៅច្បាំងជាមួយអាសំគិសណាបានមួយជំហានបានផុតពីប្រឡោះភ្លើងមានតែក្រាប់អំណាចទៅសំឡុតកំហែងគំរាមទៀមទារោគលុយមកដាក់ឲ្យអាក្រុមអាមុខទៅដេកស៊ីក្នុងវាំងរហូតចឹងមែនតើអាបនដង្កោជ្រំដែលជាពួកអាបានពាក់ផ្កាយទាំងនោះមានបានបើខួរបើភ្នែកឃើញសកម្មភាពរបស់កំតិចសម្បត្តិធម្មជាតិជាទ្រព្យខ្មែររួមកំពុងសម្រុកបំផ្លាញទាំងកណ្ដាលខែត្រង់ឈ្មោះឈ្មោះប្រយុទ្ធដឹកជញ្ជូនផ្ដាច់ព្រាត់អីក៏បានដៃខ្លាំងម្ល៉េះហើយយ៉ាងម៉េចពួកអាផ្កាយឆ្កែបំរើអាសែនទៅខំស្អីជាមួយអាផ្សំបានស៊ីហ្នឹងអាផ្សំបានតាស៊ីហ្នឹងវាក៏ជាប៉ពោះរបស់អាសែនដែរវានិរទេសនោះវាកំពុងសំដាយតួដើរបោកខ្មែរនៅក្រៅស្រុកដើម្បីយកលុយសម្រាប់ដើរទេសចរទេតាយូយូទៅដល់ថ្នាក់ខំគ្នាខំពួកគ្នាឯងវាគឺជាចរិតចាស់របបវិលវិឃាតតែដដែលដែលត្រឡប់សាដានមកវិញកាលពីឆ្នាំដែលខ្មែរក្រហមមូលដ្ឋាននិរដីនឹងពីយកសម្លាប់ខ្មែរក្រហមនៅមូលដ្ឋានតំបន់បូពាតែដដែលវិញចាំងតែមែនទេអូពួកអាឆ្កែខំឆ្កែចិត្តដល់ថ្ងៃលាចាលោកនេះទៅហើយ
ខំត្រដោសម្រាប់ជាតិខ្មែរអ្វីបន្តខ្លាំងម្លេះដល់ងាប់ទៅពួកអាអស់ឯងរែកពួនបានមួយសេនក្តាប់យកតាមដែរឬអត់សប្តាហ៍ថ្ងៃនេះគ្រប់ស្ថាប័នជាតិនៅកម្ពុជាបច្ចុប្បន្នត្រូវបានគេមើលឃើញថាបានคล้ายទៅជាស្ថាប័នចោលជាប្រព័ន្ធរួមទាំងអាកោចុបផងដែរដែលតែតែព្រោះក្តែងក្តែងថាជាស្ថាប័នឯករាជ្យនោះបើដូច្នោះព្រះករុណាព្រះគុណម្ចាស់គ្រប់ព្រះអង្គសូមបបរណាអនុមោទនាធម្មខន្តីអត់ធ្មត់និងសូមបងប្អូនមេត្តាសង្ឃឹមឲ្យស្ងៀមសិនមិនទាន់ហួសពេលទេរៀនឱកាសដល់ប្រពៃនេះពេលនេះករណាសម្រួមអេរយាបតទទួលស្នាប់និងទស្សនាបតបរិយាយថ្ងៃនេះក្រុមចំណងជើងថាយេមេពឹសសសពលមនិកសេនុអ៊ីស៊ីគឺជាមេបដិវត្តតាំងពីទសវត្សឆ្នាំ1950ប្រាំបដិវត្តតាំងពី2អ្នកប្តីប្រពន្ធអត់ខាន់ឆ្លានេះបានមករស់នៅក្នុងវិមានរដ្ឋចំការមនមកម្លេះពីព្រោះព្រះមហាសត្រីយានីស៊ីសវត្សកោសមនិរិរតសិរីវតនាមិនព្រមទទួលស្គាល់ជាកូនប្រសារនោះមូលដ្ឋានបដិវត្តជាអាចក្នុងវៀងទីក្រុងប៉ារីសប្រៃម៉ាគីទីក្រុងប៉េកាំងទីក្រុងមូស្គូទីក្រុងភ្យុងយ៉ាងនិងទីក្រុងហាណូយសមិទ្ធផលរបស់មេបដិវត្តឲ្យយួនចូលស្រុកខ្មែរនិងបង្វិលប្រៃសៃអនុពួកមកផ្សារទាំង3ក្រុមដូចក្របអាប៉ោងលទ្ធផលធ្វើឲ្យកម្ពុជាកកើតជាគំនរភ្លើងសង្គ្រាមក្នុងស្រុកបង្កាត់សោកនាដកម្មឆេះជីវិតជីវភាពប្រជាជនរាទទួលបានតែទីរដ្ឋកម្មសោកសៅក្រខ្សត់កំសត់អត់ឃ្លាននិងស្លាប់ជាបន្តមកដល់សប្តាហ៍នេះលទ្ធផលចម្បងមេដឹកនាំម្នាក់ៗលែងគិតគូរដល់វិបត្តិជាតិនិងហានិភ័យអនាគតជាតិម្នាក់ម្នាក់ឆ្លក់នឹងប្រឡោះផ្លូវជាត្រីមុខនិងសំណល់ជាអវិជ្ជមានគឺជន់មួយក្រុមជាឃាតករបើកមុខនិងមួយក្រុមទៀតជាឃាតករឈាមត្រជាក់វត្ថុតាងបច្ចុប្បន្នសតិវិញ្ញាណប្រជាប្រដ្ឋខ្មែរស្ថិតក្នុងភាពវិលក្បុងនិងអស់សង្ឃឹមយុទ្ធសាស្ត្រភូមិសាស្ត្ររលាយបាត់ទឹកដីនៅសល់ទំហំផ្ទៃក្រឡាតែ176,258 គីឡូម៉ែត្រក្រឡាតែប៉ុណ្ណោះតើគួរកូនខ្មែរខ្លួនឯងបាញ់ឆេះសតិយល់ដឹងនិងតាមដានសភាពការកម្ពុជានៅពេលនេះឬចាំតែពឹងលើអន្តរជាតិទាំងស្រុងតើម្នាក់ម្នាក់ត្រូវតែប្រាជ្ញាចិត្តដើម្បីពន្លត់ភាពអវិជ្ជាក្នុងខ្លួននិងត្រូវតែស្ម័គ្រចិត្តចូលរួមជាមួយកូនខ្មែរអ្នកស្នេហាសង្គមជានិយមដោយកុំទៀងទាលក្ខណ្ឌអ្វីទាំងអស់នៅពេលណាទៀតតើអេរីយ៉ាបတ်អង្គុយយំជាកត្តាដំណោះស្រាយបញ្ហាជាតិដោយនៅតែមិនទទួលស្គាល់ថាយេម៉ូនិកជាមេបដិវត្តនិងនៅតែមិនជឿថាមេដឹកនាំទាំងអស់ជាក្រុមឃាតករសម្រាប់ជាតិឯងដែលបានញ៉ាំងឲ្យវាសនានៃមាតុភូមិសុវណ្ណគររាជសីមាកម្ពុជារដ្ឋបាននឹងកំពុងរអិលធ្លាក់
ដល់មាត់ច្រាំងនៃជ្រោះមរណៈដូចកម្ពុជាក្រមហើយដែរឬនៅករណាសូមព្រះសង្ឃគ្រប់អង្គជាមហាថេរអនុថេរភិក្ខុសាមណេរឧបាសកឧបាសិកាបងប្អូនរួមឈាមទាំងបីមេត្តាកុំនិមន្តនឹងអញ្ជើញអស់រំលងភេទលេខ160នេះហើយសូមបវរណាអរតនីសម្រួមសមាធិបច្ចន្ទ្រីយសប្បតិរមត្រង់ត្រាប់សំណាក់និងទស្សនារួចនិមន្តអញ្ជើញចូលរួមសន្ទឹងនិងពិចារណាតាមអត្ថន័យខ្លឹមសារឲ្យបានគ្រប់ប្រយោគគ្រប់ជុំគ្រប់ជួយឃ្លារបស់ប្រកបដោយអត្ថរសនេះហើយករណាពុះញែកឲ្យដាច់ចេញពីគ្នារវាងទង្វើមយាទកម្ពុជាខិតកោជាអ្នកបំផ្លាញរំលាយកម្ពុជានិងកូនខ្មែរអ្នកស្នេហាសង្គមជានិយមជាអ្នកបោសម្អាតរួមទាំងធ្វើការស្ថាបនាកសាងឡើងវិញកំបីមានចន្លោះប្រហោងតាមការគួរដូចតទៅតើពួកក្រុមអ្នកនយោបាយខ្មែរដែលអួតថាជាអ្នកស្នេហាជាតិស្នេហាប្រជាប្រដ្ឋខ្លួនឥឡូវនេះរត់ទៅពួនដល់កាហែកណាអស់ហើយមួយថ្ងៃមួយថ្ងៃឬសម្រេចតែកូនខ្មែរត្រហូយំគ្មានហើយអែមន្ត្រីក្រាក់ក្រាក់ថ្នាក់កំពូលឬសូតែប្រគំដូរន្ត្រីបនព្រះសព្វទេវតាដូចជាអាយ៉ងអាសែនគេធ្វើបនសំសុខសន្តិភាពសន្តិភាពអាចគោស្អីចុះក្រែងអាសែនវាបានអួតក្រែងក្រែងមិនដាច់ពីមាត់ទេថាស្រុកទេមានសុខសន្តិភាពហើយហើយនោណាណាដណ្ដើមសន្តិភាពមិនបានជាដាច់ខាតដោយអាសែនវាបានខំយកសន្តិភាពនេះមកដល់ខ្មែរហើយដូច្នេះចាំបាច់ក៏ធ្វើបន់សុំសន្តិភាពរកផេះស្អីទៀតតាមពិតគឺជាការបួងសួងដើម្បីប្រគួតប្រជែងគ្នាដណ្ដើមគ្នារឿងជ្រែកៅអីជ្រែមុខងារបនស័កជាផលប្រយោជន៍អាត្មានិយមបពពួកនិយមតែប៉ុណ្ណោះមិនអាចប្រកែកបានទេអាសែនហើយនៅមានទៀតតើពួកក្រុមអ្នកនយោបាយជាក្រុមឃាតករឈាមត្រជាក់ក្រៅប្រព័ន្ធរដ្ឋាភិបាលអ្នកនយោបាយទ្រពងស៊ីពេនិងអ្នកនយោបាយខាងវិភាកដែលវិភាកដូរយកបាយស៊ីដោយអាកតេលំអៀងទាំង4យ៉ាងនោះតើបានសង្កេតមើលរបបវិភាកស្ថានភាពនយោបាយអាចយកជាការនិងជាទុកចិត្តបានទេដូចជាយើងបានអធិប្បាយជម្រាបប្រាប់ចិត្ត2ឆ្នាំកន្លងមកហើយសត្វតែពូកែសត្វតែពួកចែកគ្នាស៊ីចែកគ្នាតបាក់ស្រុកខ្មែរតាមជំនាញតែទាំងអស់បានចំណេញរៀងរៀងខ្លួនដោយយកកម្ពុជាជាដើមទុនរកស៊ីតែប៉ុណ្ណឹងពីព្រោះពួកគេកំពុងកសាងកំហុសពីមុនហើយរៀបចំរចនាបថសាថ្មីតែនិយមន័យនឹងគោលដៅតែដដែលទៀតហើយគឺកំហុសដែលបាននាំខ្មែរឲ្យធ្លាក់ក្នុងជ្រោះមរណៈដោយដែលយើងបានថ្លែងពីខាងលើស្រាប់ហេតុដូចម្ដេចបានជាពួកគេពុំព្រមបោះបង់គណិតទូរយោជន់ប៉ូលិសជាតិនេះហាក់ចោលនៅពេលដែលប្រជាប្រដ្ឋខ្មែរត្រៀមលក្ខណៈជាស្រេចដើម្បីនៅរំដោះប្រទេសជាតិឲ្យផុត
ពីក៏ញ៉ាំបីសាច់មរតយោអាសកៃយយួនចិនដែរហើយនោះអតីតមហានគរយើងបច្ចុប្បន្ននេះមានច្រកចេញមួយយ៉ាងរលូនដែលយើងបានជម្រាបជាដដែលដដែលថាចក្ខុវិស័យមនសិការជាតិគំនិតសុតិធិនិយមគុណធម៌10យ៉ាងឬហៅថាទស្សពលរាជធម៌បាវចនាសច្ចធម៌ព្រហ្មវិហារធម៌និងយុត្តិធម៌សមត្ថភាពលទ្ធភាពចលនឧបត្ថម្ភបរិខារួមផ្សំកិច្ចការទូតនយោបាយសេដ្ឋកិច្ចហេរញ្ញវត្ថុឧបករណ៍កិច្ចការទូតអាវុធយុទ្ធភពអាវុធយុទ្ធភពរួមសម្បត្តិជាមួយយុទ្ធសាស្ត្ររបស់ជាតិទឹកដីដល់ពឹសយន្តចិនគ្រប់គ្រងប្រទេសនិងអភិវឌ្ឍស្ដារសង្គមបែបថ្មីលក្ខនឹងលក្ខឯកឧត្តមសាស្ត្រាចារ្យបណ្ឌិតដាំចរៃលោកបានបដិញ្ញាចិត្តនិងព្រមព្រៀងរួមជាមួយកូនខ្មែរអ្នកស្នេហាសង្គមជាតិនិយមចូលខ្លួនមកធ្វើខ្ញុំបំរើខ្មែរនិងសម្រាប់ធ្វើការព្រោះរំលំរបបដែលឆានក្បត់ជាតិដោយសុទ្ធចិត្តមិនដែលនឹកភ្នកចង់បានធំចង់បានអំណាចហើយក៏មិនបានដើររៀងគៀសបច្ច័យនរណាមួយចំហ៊ានសែនឡាយឡាយជាងនេះទៅទៀតលោកសម្រាប់ជាឯកឆានថាអស់ប៉ុន្មានក៏អស់ចុះធ្វើយ៉ាងណាត្រូវតែយកឲ្យបាននៅទឹកដីទ្រព្យសម្បត្តិខ្មែររួមដែលបាត់បង់យកមកប្រគល់ជូនកូនខ្មែរក្នុងពេលខាងមុខនេះប៉ុន្តែពួកពលខ្លួនលួចជាតិទៅនេះបែរជានាំគ្នារកកលល្បិចរួមផ្សំគ្នាសោះស្រួលគ្នាជាមួយអាបីសាច់អាពេលកពុយចោលផ្លន់គេមួយពូជមកយកយួនចិនទៅវិញនេះគឺជាពួកក្រុមអាឃាតករដែលកំពុងកាន់យកឆ្អឹងមកដាក់ពេលតតឹងកកូនខ្មែរអ្នកស្នេហាសង្គមជាតិនិយមដែលកំពុងប្រតិបត្តិការមិនទាន់បានទំនេរឡើយយោងតាមការពិនិត្យនិងតាមការមើលឃើញរបស់យើងយើងបានយល់យ៉ាងប្រសាក់ច្បាស់ថាអ្នកនយោបាយខ្មែរមានការយល់ដឹងនិងចំហរឹងមាំមិនបានមួយចំណិតប្រជាប្រដ្ឋខ្មែរសាមញ្ញឡើយព្រោះការឈឺចាប់មានសក្តីទុកលំបាកក្នុងសមុទ្រទឹកភ្នែកឥតហេជារៀងរាល់ម៉ោងរាល់ថ្ងៃទន្ទឹមពេលដែលមេដឹកនាំជាអ្នកនយោបាយមួយតបស្វាកំពុងតែវង្វេងក្នុងភាពសប្បាយស្គមខាងរងរឿងស្រុកស្ដំលោកលើសពនិមិត្តដែលពួកអាព្រាជាជោឈាមយួនចិនកំពុងកសាងឡើងបំផ្លាញស្រុកខ្មែរតែឈួតបែតាំងខ្លួនជាព្រះជាអាទិទេពមានទ្រឹស្ដីមហាសាស្ត្រពូកែអួតកប់ពពកស្រីក្រៃក្រៃរាល់ថ្ងៃកំពុងធ្វើនយោបាយលំលំច្បល់ច្បល់ប្រឡយប្រឡយដើម្បីកំដរបរិយាកាសសិនសិនតែធ្វើអ្វីប្រមាណសម្រាប់មកពីករណីមូលហេតុបន្លំបំផ្លើសបំភ្លៃក្រឡៃថែមទាំងកបតឆន្ទៈនឹងធ្វើជាចៅ500ប្រឡៃសិទ្ធិសេរីភាពគឺជាការឌឺបញ្ឈឺចិត្តឲ្យរត់តែក្តៅក្រហាយនិងជាការសម្លាប់ខ្មែរប្រយោជន៍ដោយគ្មានព្រមដែនកំណត់និងលមោបលោបលន់នៅលើកំណត់ទុករបស់ប្រជាប្រដ្ឋខ្មែរមិនមានភាពអាក់ខ្មាស់អៀននៅក្នុងប្រទេសដ៏ក្រីក្រដាច់គេក្នុងពិភពលោកម្នាក់ម្នាក់អាណាក៏ដូចជាអាណាអាស្លាច់ណាក៏ដូចជាអាស្លាច់ណាអាឆ្កែណាក៏ដូចជាអា
ខែណាស្ដេចសេះអរុអាស្ដេចមកអាកំប្រែតអាសែនអាផ្សំស៊ីគ្មានអាណាមួយស្នេហាជាតិពិតប្រាកដសត្វតែពួកអនុរុស៊ីសួតពួកអាស្លាប់តែហោទាំងអស់ហើយមិនចង់ឲ្យគេដឹងទៀតពួកក្រុមអាដេរីឆានអាចឈ្លើងស្រីឈៀនខ្មែរអាត្រកូលហ៊ុននិងបារាបាអាចជាប់កំពូចស្ដាមហ៊ូសែននិងជាប់កំពូចមេកាបេទាំងអស់នេះកំពុងបាញ់ឆេះភ្លើងកំដៅដៅក្រហល់ក្រហាយចំពោះប្រជាពលរដ្ឋខ្មែរឡើងហួសកម្រិត100អង្សាទៅទៀតហើយក៏កំពុងធ្វើឲ្យយើងបញ្ចុះកម្លាំងធម៌ពលអត់ធ្មត់កាន់តែខ្សោយសូនភាពសន្តោសអំណត់ខន្តីមេតាករណាមុទិតានិងអូបេខាហើយបងប្អូនតើពួកអាបនម៉ាសាទាំងបីក្រុមអាស្ដេចមកក្រុមអាខេតកររបបឆ្លងដែនឆានក្បត់ជាតិក្រុមអាខេតកឈាមត្រជាវាខ្វះអតិថិជនបងឯងខ្លាំងណាស់ដើម្បីស្វែងរកផលកម្រៃផ្ទាល់ខ្លួនទាំងវងទាំងវងតើមិនដែរទេតើបើផ្ដួចផ្ដើមវិនិយោគនិងបណ្ដាទុនបំផ្លាញកំតិកឆៅឆៅឲ្យឆ្ងាយឆ្ងាយក្រៅពីកម្ពុជានេះវាដាច់ពោះស្លាប់ដូច Zimbabwe មិនដែរឬយ៉ាងម៉េចហ៎តើការប្រកាសឲ្យដឹងឲ្យជ្រាបស៊ីជម្រៅនៃខ្លឹមសារនីមួយៗរបស់យើងយើងបានយកទៅពិចារណាហើយបានយកទៅគិតគូរហើយនឹងគិតគូរតាមការគួរយ៉ាងម៉េចខ្លះចាប់តាំងពីភេងមុនមកដល់ភេងលេរៀងទី159ហើយតើបានភ្លឺភ្នែកហើយឬនៅបានកំណត់សញ្ញាច្បាស់ខ្លះហើយឬនៅតើអាក្រុមមេពេជ្រឃាតទាំង3ដែលដឹកនាំបងប្អូនឲ្យស្លាប់ឲ្យរត់ចោលស្រុកនឹងក្ររហាមអត់អីលិតរហូតអន្តរជាតិគេដាក់ឈ្មោះថាកម្ពុជាជារដ្ឋមកជាបងប្អូនស្គាល់មុខច្បាស់ពួកវាហើយឬនៅមិនមែនកម្ពុជាជាសក់របស់ម៉ែអូវាទុកឲ្យកងវាទាំង3បនពាលាយងខ្នងចង់ធ្វើអ្វីស្ដេចតែចិត្តនោះបានទេកម្ពុជាជាប្រទេសខ្មែររួមឈាមរបស់យើងទាំងអស់គ្នាយើងដឹងច្បាស់ណាស់ប៉ុន្តែសូមបងប្អូនគិតពិចារណាសាជាថ្មីមិនមែនគិតតែនាំគ្នាតាំងទ្រូងដល់ដង្ហើមប៉េះប៉េះមិនចេញដូចបងប្អូនចឹងទេមិនមែនអង្គុយត្រមោក្បាលជង្គង់យំសម្រក់ទឹកភ្នែកខ្លាយជាស្ទឹងចឹងទេយើងខ្ញុំពិតជាមិនមានបបដេសរៃគឺការស្ដាយខោជាដាច់ខាតអ្វីដែលយើងបានជីកកកាយសើរើស្វែងរកការពិតជាក់ស្ដែងនៅរាល់ទង្វើរបស់ជនទាំងឡាយណាមានវិចារណញ្ញាចារណញ្ញាដល់ថោកទៀតខ្វះសតិសម្បជញ្ញៈជួសគួរបាត់គ្មានមនសិការមានស្មារតីនិងឧត្តមគតិជាតិស្នេហាជាតិបែជាកសាងតែទង្វើក្បត់ជាតិទាំងងងឹតងងុលទាំងពូជទាំងសន្តានដោយបានបំភ្លេចចោលនៅប្រវត្តិសាស្ត្រកម្ពុជាយើងនោះទេជាពិសេសទី1យើងខ្ញុំនឹងមិនបោះបង់ចិត្តឯខាតនៅផែនការបដូរទីដៅការបដូររំលំឈប់បំដាច់ឬគុលបនក្រុមអាសំណល់អតីតកម្មាភិបាលខ្មែរក្រហមក្តីពីឆ្នាំ1978រហូតដល់ឆ្នាំ2017ពលគឺពួករដ្ឋាភិបាលរបបដេឆានរបបអនុរុទ្ធដេឆានអាតែនយើងចាត់ទុកជាក្រុមកំពូលខេតកោក្រុមខេតកោបែបមុខជាជនក្បត់ជាតិលេខ1
ទី2ដំណើរជីវិតគ្រោះថ្នាក់ដ៏សែនមហាវឹកប្រឡាស់របស់ប្រជាជនខ្មែរទាំងក្នុងទាំងក្រៅប្រទេសដែលលោកវង្វេងងឹតស្លុងជាមួយមេហេតុការឈាមត្រជាក់បាននឹងកំពុងយកសម្ដែងគ្រប់គ្រងអន្តរជាតិស្របពេលពិភពលោកឆ្កោតទោសនិងដាក់ទណ្ឌកម្មក្រុមអាសែនរាល់តែថ្ងៃធ្វើជាចលនារបបនយោបាយថ្មីក្នុងឆ្នាំ2018ដូច្នេះយើងមិនបញ្ឈប់បេសកកម្មបំភ្លឺបោះស្រាយឲ្យឃើញភាពជាក់ស្ដែងប្រភពជាក់ស្ដែងឆ្លោះបញ្ចាំងការពិតជាដាច់ខាតមួយវិធីណាទេគឺនៅតែនិយាយប្រាប់និយាយប្រាប់ហើយប្រាប់ទៀតផ្សាយហើយផ្សាយទៀតបន្តហើយបន្តទៀតឲ្យសាធារណជនមជ្ឈដ្ឋានជាតិមជ្ឈដ្ឋានអន្តរជាតិឲ្យលោកលឺជាសកលពាសពេញពិភពលោកបាទភ្នាក់ខ្លួននឹងប្រែធៀបប្រជាប្រកបនយោបាយដោយយើងនៅតែកាត់ចិញ្ចាំចង្វើអាកប្បកិរិយារបស់ក្រុមអាឃាតករឈាមត្រជាក់ប្រមាណក្បាលដោយការពន្យល់បង្ហាញដោយយើងនៅតែប្រើពាក្យពេចន៍អេតសូជីវធរអេតឈប់ឈរដើម្បីឲ្យពួកឃាតករឈាមត្រជាក់នោះប្រឡែងសិទ្ធិសេរីភាពនិងទស្សនៈការយល់ឃើញរបស់ប្រជាប្រដ្ឋខ្មែរប្រឡែងឆន្ទៈបាទសេរីភាពឆន្ទៈរបស់លោកឲ្យដឹងឮទាំងសកលលោកក្នុងយុគសម័យអន្តរកម្ម2017នេះឲ្យលោកមានសេរីភាពក្នុងការជ្រើសរើសមេដឹកនាំណាក៏ដោយស្រេចតែលោកមិនបណ្ដោយឲ្យអាកេតកោឈាមត្រជាក់ផោបឆន្ទៈបំណងប្រាថ្នានិងបន្តុចបង្អាសេចក្តីសង្ឃឹមរបស់លោកលើអច្ឆរិយបុគ្គលណាដែលលោកកំពុងតែសិក្សាស្វែងយល់ឲ្យលោកវិញ្ញាណលេចគិតបន្តអំពីព័ត៌មានអាចយកជាការបានថាមានហើយចេញមុខហើយដែលត្រូវចេញមុខមកបំរែបំរួលហៅថាមកក្រឡាប់នគរកម្ពុជារដ្ឋហើយប្លោះហើយយើងមិនចង់ឈ្នះមិនចង់ចាញ់ទេតែជីវិតប្រជាជនខ្មែរស្លាប់មុនអាយុទទួលកង្វះខាតនៅទំនួលខុសត្រូវពីថ្នាក់ដឹកនាំជីវិតដែលសវណ្ណភូមិនគររាជសីមាជាតិខ្មែរកំពុងតោគេបញ្ជ្រោះរុញបំភ្លៃក្រឡៃបំបិតអតសញ្ញាណនិងរុញឲ្យចូលសហព័ន្ធឥណ្ឌូចិនយើងនៅបន្តការប្រើភាសាអសរោះជួនទួននិងចាត់ទុកហេតុការឈាមត្រជាក់ជាជនក្បត់ជាតិទី3មិនទទួលស្គាល់ជាដាច់ខាតផងដែរម្យ៉ាងទៀតបាននឹងសម្រេចចិត្តដើម្បីទៅជួយសំណោះទទួលយកមកជាសមាជិកថ្មីម្ដងទៀតនៅពេលក្រោយបានមកដោយការផ្លាស់ប្ដូររចនាសម្ព័ន្ធគ្រប់គ្រងស្រុករបស់ថ្មីក៏ដោយបើផ្ដោតការយកចិត្តទុកដាក់ចំពោះមេដឹកនាំទាំងឡាយដែលជាបានជាប់កម្មក្រេះសញ្ញារកម្មដែលបានចូលរួមបង្កប់សភាចោលជាឃាតករឈាមត្រជាក់បានបណ្ដេញបណ្ដោយបន្លាយដឹកនាំប្រទេសយកប្រជាប្រដ្ឋជាចំណាត់ខ្មាំងអោះប្រអណត្តឆ្នាំ1993រហូតឆ្នាំ2017ក៏ហាក់បីដូចជាដឹកនាំកម្ពុជាឲ្យទៅកម្ពុជាក្រុមទី2ហើយជាជាពំខានម្ល៉េះហើយយើងត្រូវតែសង្គ្រោះត្រូវតែការពារប្រជាពលរដ្ឋខ្មែរទាំងអស់កុំឲ្យពួកបនហេតុការឈាមត្រជាក់នេះព្យាយាមអូសទាញកុំឲ្យព្យាយាមបន្តជ្រលក់ពណ៌ឲ្យខ្លាយជាជនដែលមានសារជាតិជាមនុស្សអាក្រក់ជួចជាតិខ្លួនឯងខ្លាជាពពួក
ប្រភេទបឋជនអវិជ្ជាគ្មានសមត្ថភាពដោយពួកវាបន្តគៀងគោយកធ្វើទៅជាឈ្នន់បានទៀតដែលបានដឹកនាំសត្វថ្ងៃឲ្យស្រុកខ្មែរខ្លាយជារដ្ឋមាធ្យានៅឆ្នាំ2018ខាងរាជជាបន្តបានជាដាច់ខាតយើងខ្ញុំសំរេចឆ្នាំមកដល់ប្រពួយកូនអាស្រ័យខ្មែរនិងកណ្ដាលក្រុមប្រសាខ្មែរជួយខ្មែររំដោះជាតិសូមពិតពុទ្ធដីកាប្រគេនថ្វាយព្រះមហាថេរព្រះអនុតថេរគ្រប់ព្រះអង្គនិងសូមជម្រាបជូនផងដែរបងប្អូនខ្មែររួមឈាមទាំងអស់ដោយដែលយើងខ្ញុំបានប្រគេនថ្វាយនិងបានជម្រាបប្រាប់រួចមកហើយថាកម្ពុជាបានធ្លាក់មកមកកែមច្រាំងនៃជួសមរណៈនេះគឺវាមានលក្ខណៈចារណារីយួនបង្កប់សង្កត់ធ្វើជាខ្មោចក្នុងហុចដៃជូនទៅខ្មោចក្រៅនេះហើយជាមេបដិវត្តដែលយើងបានប្រាប់ឈ្មោះហើយគឺយាយមេពឹសសាសរបើប្រៀបនឹងលេងល្បែងការផ្ដល់ឬកីឡាប្រកួតយកឈ្នះចាញ់នឹងវាជាមេផហួរឬអ្នកចៃមាដែលមានច្រើនវងគ្រប់តែវងគឺមានតែម្នាក់នេះគាត់ដែលជាអ្នកចែកចែកតាមវងល្បែងនេះមួយនេះមួយប៉ុន្តែក្នុងល្បែងនយោបាយកម្ពុជាសប្តាហ៍នេះគឺយេមេពឺសាសាប៉ុលមនិសានុអ៊ីស៊ីសជាមេបដិវត្តគឺគេចែកបៀឲ្យពួកខ្មែរខ្លាយខ្លាយលេងតាមសេណារីយ៉ូរបស់អាខ្មោចហូជីមីងយេមេពឺនេះក៏ប្រៀបដូចជាអាប៉ោស៊ីមិនដែលចាញ់តាំងពីឆ្នាំ1952រហូតឆ្នាំ2017នេះបង្វល់ក្បាលពួកមកសាទាំង3ក្រុមចាក់សម្ដៅឲ្យចំកៅអៅគ្មានចាក់ខ្សែបាទឈ្នះជារៀងរហូតលើឈ្នន់ជាក្តារហាន់តោបំរើលើឆាកសម្ដែងរបស់ចាងវ៉ាប្រតិកម្មយួននោះទៅទៀតអាស្រ័យហើយនេះសូមបបរណារតនីប្រការណានិមន្តនិងអញ្ជើញទទួលនៅសំណាក់នឹងទស្សនានៅមូលហេតុដើមចំមួយវគ្គថ្មីទៀតជាឯកសារបញ្ជាក់ហើយបញ្ជាក់ទៀតអំពីប្រវត្តិជាតិសាសយួនដែលមានឈាមជ័រជាចៅនិងការប្រព្រឹត្តអំពើទុច្ចរិតផ្សេងៗធ្វើឲ្យកម្ពុជាយើងមកមានដល់ថ្ងៃនេះថាតើវាយ៉ាងដូចម្ដេចហើយដែលខាតបងប្អូនត្រូវតែយល់ហើយពិចារណាដូចខាងក្រោម1តើមកពីមូលហេតុអ្វីបានជាធ្វើឲ្យពូជសាយួនដែលមានឈាមជាតតាំងពីកំណើតមកនិងជនជាតិចិននៅតែមានមហិច្ឆតាជានិច្ចកាលចង់លេបនិងមកផ្លិចបំផ្លាញប្រទេសខ្មែរយើងជាតារាយកធ្វើជាអាណានិគមរបស់ពួកគេនោះប្រវត្តិសាស្ត្រពិភពលោកបានបង្ហាញឲ្យឃើញថាបញ្ហាអាណានិគមនេះមានប្រជាប្រដ្ឋជាច្រើនតែតែមានចំណល់ថាតើហេតុអ្វីបានជាមានពួកអាណានិគមបរទេសចេះតែវាទីជ្រោះត្រាទៅលើប្រទេសតូចតាចបែបនេះជាការពេលណាស់ព្រោះថាក្រុមប្រទេសមហាអំណាចអឺរ៉ុបធំៗតែតែធ្វើអាណានិគមទៅលើប្រទេសជនខ្សោយព្រោះពួកគេយល់ទៅតាមទ្រឹស្ដីសេដ្ឋកិច្ចវិទូមេកង់ទីលីសបានអះអាងថាការបានមកជារបបជាតិសាមួយអាស្រ័យទៅលើមាសប្រាក់និងធនធានធម្មជាតិដោយផ្អែកទៅលើទ្រឹស្ដីនេះទើបធ្វើឲ្យប្រទេសអឺរ៉ុបដែលមានឥទ្ធិពលខ្លាំងខ្លាំងចាប់ផ្ដើមវិទ្យាធ្វើអាណានិគមទៅលើប្រទេសតូចតូចដែលសម្បូរទៅដោយធនធានធម្មជាតិដូចជារ៉ែមាសប្រាក់សំណល់ប្រេងនិងដំណាំកៅស៊ូព្រមទាំងប្រមូលយកទ្រព្យសម្បត្តិនិងធនធានធម្មជាតិផ្សេងៗទៀតទៅបំពេញតម្រូវការនិងធ្វើការអភិវឌ្ឍសេដ្ឋកិច្ចក្នុងប្រទេសរបស់ខ្លួន
យើងឃើញជាដំបូងមានអាណានិគមពួកទីកែលហូឡង់និងអេស្ប៉ាញបន្តមកទៀតមានប្រទេសអង់គ្លេសនិងប្រទេសបារាំងបានចូលមកគ្រប់គ្រងក្នុងតំបន់អាស៊ីអាគ្នេយ៍ថ្មីបាត់តែប្រទេសអង់គ្លេសគឺជាអាណានិគមរលកក្រោយកុំមែនពេកក៏ប៉ុន្តែអង់គ្លេសជាប្រទេសមហាអំណាចធំជាងគេដែលបានវាទីធ្វើអាណានិគមស្ទើរពីពេញពិភពលោកទាំងមូលជាស្ដែងនៅតំបន់អាស៊ីអង់គ្លេសបានត្រួតត្រាប្រទេសមួយចំនួនដូចជាប្រទេសឥណ្ឌាម៉ាឡេស៊ីសិង្ហបុរីប៊្រុយណេនិងភូមាចំណែកប្រទេសបារាំងបានបញ្ជូនសាសនិកជាតិបារាំងឲ្យចូលមកឥណ្ឌូចិនជាលើកដំបូងចូលទៅប្រទេសវៀតណាមតាំងពីឆ្នាំ1567គឺលោកអាឡេសាន់ដឺដឺរ៉ូដេសជាបេសកជនបារាំងចូលមកប្រទេសវៀតណាមដំបូងគេបង្អស់ក្នុងគោលបំណងមកបរៀនអក្សររ៉ូម៉ាំងនិងសាព្រោះសាសនាកាតូលិកដល់ប្រជាពលរដ្ឋវៀតណាមសម្រាប់ទុកជាចរទ្វារមួយក្នុងការមកដាក់នឹមអាណានិគមនិយមនៅវៀតណាមការចិញ្ចឹមចិត្តរបស់បារាំងមកលើប្រទេសវៀតណាមអរិយៈពេលជាង200ឆ្នាំក្នុងការផ្សព្វផ្សាយមនោគមវិជ្ជានិងសាសនារបស់ខ្លួនមុននឹងចូលមកត្រួតត្រានៅតំបន់នេះរហូតមកដល់ឆ្នាំ1843បារាំងចាប់ផ្ដើមពង្រីកអធិបតេយ្យលើវិស័យនាវាចរចូលមកក្នុងដែនទឹកអាស៊ីហើយបន្តឈានចូលមកឥណ្ឌូចិនដោយបញ្ជូននាវាច្បាំងចូលមកធ្វើសង្គ្រាមនៅត្រួតត្រាប្រទេសវៀតណាមនៅឆ្នាំ1845ការពរីអធិពលរបស់ខ្លួនមកលើប្រទេសវៀតណាមធ្វើឲ្យមានការប៉ះទង្គិចគ្នាជាមួយកងទ័ពចិននៅឆ្នាំ1847ប៉ុន្តែចិនមិនអាចរាំងអាណានិគមបារាំងបានឡើយនៅក្នុងពេលទន្ទឹងនេះដែរដោយមើលឃើញពីមហិច្ឆតារបស់អង់គ្លេសដែលមានបំណងចង់ដណ្ដើមកាន់កាប់ប្រទេសវៀតណាមនិងឥណ្ឌូចិនបន្ទាប់ពីគ្រប់គ្រងលើប្រទេសភូមានិងប្រទេសមួយចំនួននៅក្នុងតំបន់អាស៊ីភាគអាគ្នេយ៍រួចមកដោយសារអធិបតេយ្យរបស់អង់គ្លេសទើបនៅឆ្នាំ1861បារាំងក៏បានពង្រីកអំណាចរបស់ខ្លួនបន្ថែមទៀតចូលមកគ្រប់គ្រងដល់ព្រៃនគរហើយបន្តចូលមកត្រួតត្រាប្រទេសកម្ពុជានៅឆ្នាំ1863ក្រោយគោលបំណងទប់ទល់ការវាយទីរបស់អង់គ្លេសមកលើតំបន់របស់ខ្លួនបារាំងបានត្រួតត្រាមកលើប្រទេសវៀតណាមនៅប្រទេសកម្ពុជាអរិយពេជាច្រើនឆ្នាំក្រុមអំណាចកងទ័ពរហូតដល់ឆ្នាំ1879ទើបរដ្ឋាភិបាលបារាំងបញ្ជូនទេសាភិបាលស៊ីវិលលើកដំបូងមកកាន់ប្រទេសវៀតណាមដើម្បីរៀបចំរចនាសម្ព័ន្ធរដ្ឋបាលនយោបាយនិងសេដ្ឋកិច្ចឲ្យបានរឹងមាំតែដោយសារមានបញ្ហាស្មុគស្មាញមួយចំនួនបានធ្វើឲ្យបារាំងប្រើពេលជាង4ឆ្នាំទើបធ្វើការបែងចែកប្រទេសវៀតណាមជា3ផ្នែកមានអាណាមតុងកឹងនិងកូសាក់ស៊ីនហើយឋានៈក្រមអាណានិគមរបស់ខ្លួនការចូលមកដាក់អាណានិគមនៅលើប្រទេសវៀតណាមបានធ្វើឲ្យប៉ះពាល់ដល់ផលប្រយោជន៍ជាច្រើនរបស់ប្រទេសចិនដែលធ្លាប់តែត្រួតត្រាតំបន់នេះដូច្នេះដោយសារតែការបាត់បង់ផលប្រយោជន៍បែបនេះទើបប្រទេសចិនបញ្ជូនកងទ័ពរបស់ខ្លួនឲ្យចូលមកក្នុងប្រទេសវៀតណាមនៅឆ្នាំ1883ដែលជាហេតុធ្វើឲ្យផ្ទុះសង្គ្រាមឡើងរវាងកងទ័ពបារាំងនិងកងទ័ពចិនម្ដងទៀត
តែមិនយូរប្រហែលកងទ័ពបារាំងបានបណ្ដេញកងទ័ពចិនចេញមកអស់ពីទឹកដីយៀនណាបន្ទាប់ពីសង្គ្រាមត្រូវបានបញ្ចប់បារាំងបញ្ជូនកងទ័ពចំនួន 20,000 នាក់មកយៀនណាបន្ថែមទៀតដើម្បីពង្រឹងអំណាចនិងការការពារវាប្រហារណាមួយពីភាគីចិនម្ដងទៀតក្រោយមកនៅឆ្នាំ1887ដើម្បីពង្រឹងតំបន់គ្រប់គ្រងបារាំងបានបង្កើតសហព័ន្ធឥណ្ឌូចិនមួយឡើងដែលក្នុងនោះរួមមានអណ្ណាមតង្កឹងកូសាំងស៊ីននិងប្រទេសកម្ពុជាបារាំងបានត្រួតត្រាឥណ្ឌូចិនរហូតមកដល់សង្គ្រាមលោកលើកទី2ដែលពេលនោះប្រទេសជប៉ុនបានចាប់ដៃគ្នាបើកកិច្ចសហប្រតិបត្តិការជាមួយអ៊ីតាលីពង្រីកឥទ្ធិពលយោធារបស់ខ្លួនយ៉ាងឆាប់រហ័សហើយក៏ចាប់ផ្ដើមវាយប្រហារទៅលើប្រទេសជិតខាងខ្លួនជាពិសេសកងទ័ពអ៊ីតាលីបានវាយទីទៅលើប្រទេសអឺរ៉ុបចំណែកកងទ័ពជប៉ុនបានវាយទីមកក្នុងតំបន់អាស៊ីស្ទើរតែទាំងមូលក៏ប៉ុន្តែមុនធ្វើការវាយទីចូលមកតំបន់អាស៊ីជប៉ុនបានធ្វើការវាយប្រហារទៅលើមូលដ្ឋានកងទ័ពអាមេរិកនៅភៀលហាបរនៅថ្ងៃទី7ខែធ្នូឆ្នាំ1991ការវាយប្រហារនេះគឺជាការវាយប្រហារបំបាក់ស្មារតីរបស់កងទ័ពអាមេរិកមុននឹងធ្វើការវាយប្រហារចូលមកក្នុងតំបន់អាស៊ីគឺក្រោយពីកំទេចមូលដ្ឋានយោធារបស់សហរដ្ឋអាមេរិកប្រមាណតែ10ម៉ោងប៉ុណ្ណោះកងទ័ពជប៉ុនចាប់ផ្ដើមវាយប្រហារមកលើប្រទេសហ្វីលីពីនដែលជាមូលដ្ឋានយោធាដ៏រឹងមាំរបស់សហរដ្ឋអាមេរិកនៅក្នុងតំបន់អាស៊ីរួចបានពង្រឹងអំណាចរបស់ខ្លួនចូលទៅប្រទេសជិតខាងទៀតដូចជាប្រទេសឥណ្ឌូនេស៊ីហុងកុងសិង្ហបុរីម៉ាឡេស៊ីឆ្លងកាត់ប្រទេសថៃចូលមកប្រទេសកម្ពុជានិងប្រទេសភូមាគ្រាន់តែរយៈពេលដ៏ខ្លីមួយកងទ័ពជប៉ុនបានគ្រប់គ្រងពេញតំបន់អាស៊ីអាគ្នេយ៍ទាំងមូលដោយសារតែមហិច្ឆតារបស់ខ្លួនជប៉ុនបានវាទីចូលមកត្រួតត្រានៅក្នុងតំបន់អេនឌូចិនដែលប្រជាជនកំពុងតែជួបប្រទះការគៀបសង្កត់ជីជនដោយការយកពន្ធដារពីអាណានិគមបារាំងជាយូរមកហើយនោះភ្លាមនោះប្រជាជននៃប្រទេសទាំងបីនៅអេនូចិនមានសេចក្តីសង្ឃឹមថានឹងបានរួចផុតពីការជីជនគៀបសង្កត់របស់បារាំងតែផ្ទុយទៅវិញប្រជាពលរដ្ឋបានទទួលរងទុក្ខធំកាន់តែធ្ងន់ធ្ងរថែមទៀតប្រកបទៅជប៉ុនមិនត្រឹមតែជីជនគៀបសង្កត់យកពន្ធដារប៉ុណ្ណោះទេគឺថែមទាំងធ្វើបាបយ៉ាងព្រៃផ្សៃបន្តទៀតជប៉ុនបានធ្វើការវាយលុកចូលប្រទេសយៀណាមឆ្លងកាត់តាមប្រទេសភូមាយ៉ាងឆាប់បន្ទាប់មកពួកគេក៏ចាប់ផ្ដើមធ្វើការប្រមូលពន្ធដារនិងដឹកជញ្ជូនស្រូវអង្ករពីប្រទេសនៅឥណ្ឌូចិនដើម្បីផ្គត់ផ្គង់សេដ្ឋកិច្ចរបស់ខ្លួនជាពិសេសសម្រាប់ជាស្បៀងផ្គត់ផ្គង់ទៅយានជប៉ុនដែលកំពុងវាទីពីពេញតំបន់អាស៊ីគ្រាន់តែអំឡុងពេលពីឆ្នាំ1941ដល់ឆ្នាំ1945ប៉ុណ្ណោះជប៉ុនបានប្រមូលស្រូវអង្ករពីប្រទេសនៅឥណ្ឌូចិនស្ទើរតែគ្មានសល់ដែលបណ្ដាលឲ្យប្រជាជនវៀតណាមអត់ស្បៀងអាហារស្លាប់ដោយសារការស្រេកឃ្លានអស់ជាង2លាននាក់សោកនាដកម្មដ៏ធ្ងន់ធ្ងរនេះហាក់បីដូចជាត្រូវពិភពលោកបំភ្លេចចោលដែលប្រជាជាតិប្រទេសមួយស្លាប់ដោយសារការអត់ឃ្លានយ៉ាងអនោចធម៌បែបនេះហើយការស្លាប់ដោយសារការអត់ឃ្លានអាហារនេះមិនមែនមានតែប្រជាជនយានាមតែប៉ុណ្ណោះទេសូម្បីតែប្រជាជននៅអេនឌូចិនទាំងមូលក៏ស្លាប់អស់ជាច្រើនអ្នកដែរការធ្វើអាណានិគមរបស់ជប៉ុនមកលើប្រទេសអេនឌូចិននោះក្នុងអំឡុងពេលជិត5ឆ្នាំប៉ុណ្ណោះ
បានធ្វើឲ្យប្រជាជនរងទុក្ខវេទនាខ្លោចផ្សាបំផុតប្រជាពលរដ្ឋស្លាប់រាប់លាននាក់ដោយសារតែភាពសាហាវឃោរឃៅរបស់កងទ័ពជប៉ុនចំណែកនៅអឺរ៉ុបវិញកងទ័ពសប៉ុនបិទបានធ្វើការវាយប្រហារទៅលើកងទ័ពរបស់អ៊ីតាលីយ៉ាងខ្លាំងក្លាធ្វើឲ្យប្រទេសអាល្លឺម៉ង់និងសប៉ុនបិទរបស់គេមិនអាចទប់ទល់បានហើយក៏បានវាយប្រហាររញច្រានអាល្លឺម៉ង់រហូតដល់ចុងបញ្ចប់កងទ័ពជប៉ុនជាសប៉ុនមិត្តបានឡោមព័ទ្ធប្រទេសអាល្លឺម៉ង់ព្រមទាំងបាញ់ផ្លោងទម្លាក់ក្របែកធ្វើឲ្យអាល្លឺម៉ង់បរាជ័យយ៉ាងធ្ងន់ធ្ងរចំណែកប្រទេសជប៉ុនបន្ទាប់ពីទទួលរងការវាយប្រហារពីកងសប៉ុនមិត្តដល់ខ្លាំងក្លាក៏ត្រូវទាញខ្លួនដល់កងទ័ពចេញពីអេនឌូចិនក៏ប៉ុន្តែពេលនោះជប៉ុនមិនបានទុកឲ្យបារាំងនៅបានសោះឡើយហើយក៏បានប្រគល់អំណាចទៅឲ្យកងទ័ពកុម្មុយនីយមិញធ្វើការប្រឆាំងនឹងបារាំងជាបន្តទៅទៀតចុងបញ្ចប់ប្រទេសជប៉ុនត្រូវទទួលរងការបរាជ័យដ៏ធ្ងន់ធ្ងរបំផុតក្នុងប្រវត្តិសាស្ត្រមនុស្សជាតិគឺថ្ងៃដែលកងទ័ពរបស់សហរដ្ឋអាមេរិកទម្លាក់គ្រាប់បែកនុយក្លេអ៊ែរចំនួន2គ្រាប់នៅលើប្រទេសជប៉ុនហើយក៏ជាថ្ងៃដែលសង្គ្រាមប្រឡាយលោកលើកទី2ត្រូវបានបញ្ចប់ទាំងស្រុងដែរតើសង្គ្រាមពាសពេញពិភពលោកអស់រាប់ពាន់ឆ្នាំមកនេះកាលឡើងដោយសារអ្វីជាការពិតណាស់បើយើងធ្វើការសិក្សាទៅតាមលក្ខណៈវិទ្យាសាស្ត្រដោយយើងលើទ្រឹស្ដីនៃវិទ្យាសាស្ត្រនយោបាយសង្គ្រាមត្រូវបានគេចែកចេញជា2គឺ micro war theory and micro war theory micro war theory គឺយើងសិក្សាទៅលើធម្មជាតិនៃជម្លោះតើហេតុអ្វីបានជាសត្វខាំគ្នាគឺគ្មានអ្វីក្រៅពីដណ្ដើមចំណីអាហារការពៀទីកន្លែងនិងជំងឺរបស់ពួកវានោះទេចំណែកការឆ្មាំងគ្នារបស់មនុស្សកាលពីសម័យពុរេប្រវត្តិក៏មិនខុសគ្នាអ្វីទៅនឹងសត្វដែរគឺឆ្មាំងគ្នាដើម្បីស្បៀងអាហារនិងការពៀទីកន្លែងប៉ុណ្ណោះបញ្ហាទាំងអស់នេះបានឆ្លុះបញ្ចាំងយ៉ាងច្បាស់នៅក្នុងទ្រឹស្ដី Macro World Theory គឺសង្គ្រាមកាលឡើងដោយសារមហិច្ឆតារបស់ប្រទេសមួយដែលធ្វើការវាទីទៅលើប្រទេសជនខ្សោយដើម្បីស្រូបយកធនធានធម្មជាតិទ្រព្យសម្បត្តិពីប្រទេសទាំងនោះមកបំពេញត្រូវការសេដ្ឋកិច្ចតែប៉ុណ្ណោះប៉ុន្តែគ្រាន់តែស្ថិតក្នុងរូបភាពផ្សេងៗគ្នាជាក់ស្ដែងដូចជាសង្គ្រាមលោកលើកទី1និងសង្គ្រាមលោកលើកទី2កាលឡើងដោយសារការដណ្ដើមទីផ្សារសេដ្ឋកិច្ចរបស់អឺរ៉ុបបើយើងយកទៅលើទ្រឹស្ដី Micro War Theory គឺយើងសិក្សាទៅលើធម្មជាតិនៃជម្លោះតើហេតុអ្វីបានជាសត្វខាំគ្នាគឺគ្មានអ្វីក្រៅពីដណ្ដើមចំណីអាហារការពៀទីកន្លែងនិងជំងឺរបស់ពួកវានោះទេចុះហេតុអ្វីបានជាអានយរមត្រៃអាសែនវាបែរជាយកប្រទេសខ្មែរទាំងសម្បត្តិធម្មជាតិពុះគៀនគរខ្មែរដាក់លើជើងពៀនទៅឲ្យអាពួកបិសាចយួនចិនទៅវិញគឺវាអន់ជាងសត្វដែលរិះានទៅទៀតពីហេតុម្ដេចបានជាក្រុមអាមេម៉ាផ្សាទាំង3នាំប្រជាប្រដ្ឋខ្មែរចេញពីពួកកុម្មុយនីសប្រជាយួនទៅចូលជាមួយមនុស្សគុំប្រជាជាមួយទៀតគឺអាតាហ៊ូចិនដោយមានការផ្ដល់យោបល់និងគ្រប់គ្រងយ៉ាងពេញទំហឹងពីក្រុមមហាបញ្ញវន្តខ្មែរចិត្តចូលរណ្ដៅវិញហើយនោះដល់មកអាមសៀសំស៊ីរៀងសំមេខេតកោឈាមត្រជាក់ទៅវិញយើងក៏លែងមើលប្រវត្តិសាស្ត្រពពួកកុម្មុយនីសដែលយើងខ្ញុំធ្លាប់បានលើកយកមកអភិប្រាយក៏ឡោមមកមួយមកហើយដែលជាជាតិសាសន៍
ដែលសាហាវព្រៃផ្សៃជាងគេក្នុងប្រវត្តិសាស្ត្រមនុស្សជាតិជាតិសាសនោះគឺចិនមិនបាច់និយាយដល់ទង្វើនៃជនជាតិនេះដែលបង្កើតឲ្យប្រទេសផ្សេងផ្សេងកាប់សម្លាប់គ្នាដូចជាខ្មែរយួននិងប្រទេសនៅអារ៉ាប់និងអាហ្វ្រិកមួយចំនួនទៀតទេហើយក៏មិនបាច់និយាយដល់ការកាប់សម្លាប់គ្នារវាងចិននិងចិនក្នុងរឿងដណ្ដើមអំណាចដណ្ដើមត្រកូលដណ្ដើមទ្រព្យនិងដណ្ដើមរាជពីសម័យមុនដែរតែយើងនិយាយត្រឹមសម័យចិនទំនើបក្នុងអំឡុងពេលនៃបដិវត្តវប្បធម៌ចិនក្រោមការដឹកនាំរបស់ម៉ៅសេទុងបានហើយគឺជនជាតិចិននេះបានកាប់សម្លាប់គ្នាទៅវិញទៅមកយ៉ាងព្រៃផ្សៃស្លាប់រហូតដល់ទៅ78លាននាក់ឯណោះដោយឡែកយេសាសផ្សេងទៀតដូចជាសូវៀតក៏ព្រៃផ្សៃណាស់ដែរដោយបានសម្លាប់គ្នាក្រោមការដឹកនាំរបស់ស្តាលីនរហូតដល់ទៅ23លាននាក់ក្រៅពីនេះជនជាតិផ្សេងៗទៀតដូចជាអាឡឺម៉ង់សម័យអ៊ីតាលីជប៉ុនក្រោមការដឹកនាំនៃអដាមស្នៃហេដេគីតូចូនិងបាសិចសម័យស្ដេចនីអូប៉ូលទី2ក៏ព្រៃផ្សៃដែរតែពួកគេភាគច្រើនគឺសម្រាប់ជាសាសផ្សេងៗខ្មែរយើងក៏ដូចគ្នាដែរបើគ្មានចិនគ្មានយួនជាត្រែងនេះពេលនោះក៏មិនអាចកាប់សម្រាប់គ្នាដែរសម័យនោះនោះដូច្នោះហើយកូនខ្មែរត្រូវយល់និងត្រូវចងចាំប្រវត្តិសាស្ត្រជាពិសេសត្រូវចាំថាការយកខ្លួនមាសជាមួយចិនគឺមិនមែនជាទិសដៅសម្រាប់ខ្មែរបានសុខឡើយព្រោះរបបចិនមេដឹកនាំចិនជាពួកកុំមួយនេះហើយមានប្រវត្តិកាប់សម្លាប់ជាតិសាសន៍ខ្លួនឯងព្រៃផ្សៃមិនឈប់ឈរដែលគ្មានជាតិសាសន៍ណាដូចក្នុងនោះនេះហើយធ្វើឲ្យជនជាតិចិនរត់ភៀសខ្លួនទៅជ្រោងនៅប្រទេសផ្សេងៗគ្រប់ប្រទេសលើពិភពលោកដូច្នេះតើមានហេតុផលស្អីត្រូវចិនគិតពីជីវិតខ្មែរនោះសម័យ3ឆ្នាំ8ខែ20ថ្ងៃខ្មែរក្រហមប៉ុលពតបកកុម្មុយនីសចិនបានសន្យាធ្វើជាក្រុមឯកសម្រាប់ប៉ុលពតដឹកនាំប្រទេសកម្ពុជាពេលនោះប្រជាប្រដ្ឋខ្មែរទាំងមូលរស់ក្នុងភាពជាទីស្គាល់ហើយប្រជាប្រដ្ឋខ្មែរប្រមាណជាង3លាននាក់ត្រូវរត់អំណាចខ្មែរក្រហមដែលមានវត្តមានចូលរួមពីជំនាញការយួនចិនបានសម្លាប់ធ្វើឃាតប្រឆាំងមនុស្សជាតិនិងបានបន្សល់គ្រាប់មីនពាសពេញប្រទេសជាង6លានគ្រាប់បន្តត្រឡប់ផែនមកដល់សពថ្ងៃនេះហើយឡូនេះបកកុំនេះចិនបានសន្យានឹងធ្វើជាខ្នងអាយសម្រាប់អាសែនក្នុងការបន្តដឹកនាំកម្ពុជាដោយការពីសម័យខ្មែរក្រហមទៀតហើយបន្ទាប់ពីអាសែនបានកម្ចាត់បកប្រឆាំងចោលនោះតើប្រជាពលរដ្ឋខ្មែរនឹងទទួលផលបែបណានាពេលអនាគតតើខ្មែរត្រូវស្លាប់ប្រមាណអ្នករយអ្នកទៀតដោយសម័យកាលម៉ៅសេទុងធ្វើបដិវត្តវប្បធម៌នៅប្រទេសចិនកុម្មុយនីសប្រជានោះសារជាតិកុម្មុយនីសគឺបែបនេះឯងគេទុកប្រទេសជាតិជាជ័យផលរបស់គេនិងក្រុមគ្រួសារពូជពងវង្សត្រកូលរបស់គេប្រើល្បិចកិច្ចការគ្រប់បែបយ៉ាងបើទោះជាទង្វើស្មោកគ្រូថោកទាបយ៉ាងណាក៏ធ្វើដែរឲ្យតែអាចរក្សាអំណាចរបស់គេបានតើប្រទេសណាខ្លះដែលតោងជើងប្រទេសចិនហើយខ្លាចជាប្រទេសណាមាននោះយើងខ្ញុំគ្រាន់តែដឹងថាប្រទេសពីរនៅអាស៊ីដែលតោងជើងចិនស្រីលង្កានិងប៉ាគីស្ថានកំពុងតែជិតវាន់កហើយចិនកាន់កាប់កំពង់ផែអន្តរជាតិរបស់ប្រទេសទាំងពីរនេះហើយទទួលបានប្រាក់ចំណូលពីគម្រោងកំពង់ផែដល់ទៅ90%
ក្នុងខណៈដែលរដ្ឋាភិបាលប្រទេសទាំងពីរត្រូវសងបំណុលទៅប្រទេសចិនរាប់សិបលានដុល្លារចាំមើលកម្ពុជាវិញថានៅសល់អ្វីខ្លះទៅថ្ងៃអនាគតតើរបបវៀតវិឃាតជើងឯកពេលត្រឡប់មកវិញនោះទៅអស់ជីវិតកូនខ្មែរប៉ុន្មានអ្នកទៀតប៉ុន្តែប្រជាប្រដ្ឋខ្មែរត្រូវការចិត្តឲ្យខាតនៅលទ្ធិប្រជាធិបតេយ្យសេរីពហុបកដែលស្របទៅតាមរដ្ឋធម្មនុញ្ញខ្មែរយើងជនកុម្មុយនីស្តផ្ដាច់ការគឺជាសត្រូវស្លាប់រស់នៃលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិសេរីភាពរបស់មនុស្សជាតិយើងសូមលើកយកមកជំរាបជូនដោយសង្ខេបពីរបបប្រជាធិបតេយ្យដែលមាន3តើរបបប្រជាធិបតេយ្យបែបប្រធានាធិបតេយ្យនិយមបែបសភានិយមនិងបែបចម្រុះមានលក្ខណៈយ៉ាងណារបបប្រជាធិបតេយ្យបែបប្រធានាធិបតេយ្យនិយមដូចជានៅប្រទេសអាមេរិកក្នុងរបបប្រធានាធិបតេយ្យនិយមបរិបទបោះឆ្នោតថ្នាក់ជាតិពីរលើកផ្សេងពីគ្នាមួយគឺបោះឆ្នោតរើសសមាជិកសភាឲ្យបង្កើតជាក្រុមនីតិបញ្ញត្តិសម្រាប់តតែច្បាប់មួយទៀតគឺបោះឆ្នោតរើសប្រធានាធិបតីឲ្យបង្កើតរដ្ឋាភិបាលនិងធ្វើជាប្រមុខរដ្ឋាភិបាលសម្រាប់ប្រតិបត្តិតាមច្បាប់របស់សភាប្រធានាធិបតីជាប្រមុខរដ្ឋាភិបាលផងជាតំណាងប្រជាជាតិផងរបបនេះគ្មាននយោបាយរំស្រីទេក្នុងរបបនេះអំណាចនីតិបញ្ញត្តិនិងអំណាចនីតិប្រមត្តនៅដាច់ពីគ្នារបបប្រជាធិបតេយ្យបែបសភានិយមដូចជានៅប្រទេសអង់គ្លេសនិងអូស្ត្រាលីក្នុងរបបសភានិយមបរិបទបោះឆ្នោតថ្នាក់ជាតិតែមួយលើកដើម្បីជ្រើសសមាជិកសភាហើយសមាជិកសភាក្នុងបច្ឆ្នះជ្រើសរើសនាយករដ្ឋមន្ត្រីឲ្យបង្កើតរដ្ឋាភិបាលនិងធ្វើជាប្រមុខរដ្ឋាភិបាលរបបនេះគ្មានប្រធានាធិបតីទេក្នុងរបបនេះអំណាចនីតិប្រតិបត្តិជាផ្នែកមួយនៃអំណាចនីតិបញ្ញត្តិអំណាចពីរមិននៅដាច់ដោយឡែកពីគ្នាដោយប្រធានាធិបតីនិយមទេរបបប្រជាធិបតេយ្យបែបចម្រុះគឺសភានិយមពាក់កណ្ដាលប្រធានាធិបតីពាក់កណ្ដាលដោយប្រទេសបារាំងក្នុងរបបប្រជាធិបតេយ្យបែបចម្រុះដូចជានៅប្រទេសបារាំងជាដើមពលរដ្ឋបោះឆ្នោតឆ្នាក់ជាតិ2លើក1គឺបោះឆ្នោតជ្រើសរើសសមាជិកសភាហើយសមាជិកសភាបច្ឆ្នះជ្រើសរើសនាយករដ្ឋមន្ត្រីឲ្យបង្កើតរដ្ឋាភិបាលនិងធ្វើជាប្រមុខរដ្ឋាភិបាលមួយទៀតពលរដ្ឋបោះឆ្នោតរើសប្រធានាធិបតីឲ្យតំណាងប្រទេសជាតិទាំងមូលរបបនេះមាននាយករដ្ឋមន្ត្រីផងមានប្រធានាធិបតីផងប៉ុន្តែនៅក្នុងរបបអនុរាជរដ្ឋមន្ត្រីដេរីខានអាហែនអតីតកម្មាភិបាលខ្មែរក្រហមដែលកំពុងតែបានវិលត្រឡប់មករបបកុម្មុយនីស្តផ្ដាច់ការនាសម័យ3ឆ្នាំ8ខែ20ថ្ងៃតែការនោះមានការចូលរួមផ្សំគណិតជាក់ស្ដែងពីប្រទេសយួននិងប្រទេសចិនកុម្មុយនីស្តតាមរយៈចំណេញការរបស់ពួកវារាប់ពាន់ឬរាប់ម៉ឺនក្បាលបានបង្កើតបានជារបបវាលពិឃាតប្រឆាំងមនុស្សជាតិមួយលបបីរន្ទឺពីបិយលើពិភពលោករួចមកហើយហើយយើងចង់និយាយពាក្យពិតមួយទៅកាន់អនុរាជរដ្ឋមន្ត្រីដេរីខានអតីតកម្មាភិបាលខ្មែរក្រហមថាសង្គមខ្មែរនេះបច្ចុប្បន្នថ្នាក់រៀនតូចទាបអត់ការងារធ្វើខ្វះចំណេះដឹង
ដើរអង្គុយនិយាយដើមតែគ្នាឯងឡងហុយច្រឡំអានេះល្អអានោះអាក្រក់ជេរបញ្ចោគ្នាដូចអត់ធ្លាក់សពត់ខ្ពើមជាផៅតែស្រឡាញ់ដបស្រាគ្រឿងញៀនឆ្នាំក្រូវីពងពួកពេញខួរយុវជនយុវតីអែថ្នាក់មន្ត្រីមួយថ្ងៃមួយថ្ងៃរកតែក្បួនធ្វើស៊ីពីបង្កើតទ្រព្យសម្បត្តិពង្រឹងប៉ាពួកស្រែស្រឡាយអានេះរបស់អញអានោះក៏ជារបស់អញអណាខ្សោយអញជន់អណាខ្ពស់អញទ្រពងអញលុញពងលែងស្គាល់អ្វីជាអ្វីទាំងអស់អែថ្នាក់អ្នកនយោបាយខ្លះវិញមួយថ្ងៃមួយថ្ងៃអង្គុយលាពណ៌គ្នាឃ្លាននឹងអំណាចមិនព្រមបង្រៀនពលរដ្ឋឲ្យចេះដឹងខ្លាជាពលរដ្ឋមានវិន័យអង្គុយតែធ្វើស្ពានធ្វើសាលាដាក់ឈ្មោះខ្លួនឯងអង្គុយទៅរកវិធីចោទថាគេជាអាយ៉ងយួនដើម្បីលើកខ្លួនឯងមានឈ្មោះថាជាអ្នកស្នាជាតិធ្វើនយោបាយបោកប្រាស់រត់ចោលតារាអង្គុយតែប្រជាប្រថុតយ៉ាងគួរឲ្យខ្ពើមរើមគ្មានគេខ្មាស់ក្នុងក្បាលរកតែកន្លឹះយករាជធ្វើគូក្របីដើម្បីឆក់អំណាចហើយប្តេជ្ញាបង្អែកតែបរទេសទាំងមុតស្រីថាខ្មែរសាមគ្គីទៅខ្មែរខ្លាំងបើមិនចេះបង្រួបបង្រួមឲ្យខ្មែរទាំងបីនិន្នាការនេះរស់មានវិន័យចេះសាមគ្គីគ្នាទេយើងយល់ថាកុំចាំដល់យកធូបប៉ុនសរសៃសក់មកអុជសុំក្រីសក់ទោះលើកដល់ភ្នំភ្លើងមកអុចបន្ទាក៏វាមិនខ្មាស់ដែរសាច់រឿងល្ខោនដែលបានសម្ដែងគ្រប់ឈុតគ្រប់ឆាកដែលមានតួចិត្តអាក្រក់ដូចជាអាសែនអានរក់រំត្រីតួនេះឋានតួយកអាចคลายទៅជាញៀននឹងសម្លាប់បើសម្លាប់ជាតិសារ៉ាទេដោយអ៊ីធ្លែដែលសម្លាប់ជនជាតិជ្វីសនោះនៅមិនថាទេតែអាសែននឹងបរិវារនេះដើរឈរអង្គុយក្នុងអាការៈខឹងមួម៉ៅគ្មានគិតអ្វីក្រៅពីគម្រាមរងសម្លាប់គ្រប់តែលើចំណែកអាទួស្លូតវិញមហាល្បិចពូកែទ្រឹស្ដីពូកែលួងលោមសុទ្ធតែតាមសាច់រឿងប្រឡោមលោកប្រឡោមលួងអន្លែងឲ្យផ្អែមតែហត់ទឹកសំលង្កាការបានចំណេញមួយចប់បានលុយបានបនស័កបានកូនក្រមុំអ្នកស្រុកបែកអូហូជាស្ទឹងមានឈ្មោះគួរឲ្យខ្ពើមរអើមជាឃាតករឈាមត្រជាហើយជាប់ជាក្រុមបនសញ្ចារជនយ៉ាងរំភើយតើក្រុមពួកគេមានលក្ខណៈទទួលខុសត្រូវទេក្រោយពីប្រជាពលរដ្ឋបានចំណេញដាក់ពេញហោប៉ៅរៀងរៀងខ្លួនពួកគេដាក់ចោលប្រជាពលរដ្ឋខ្មែរជាអ្នកបោះឆ្នោតនេះអលោករងកម្មរងារញងបាត់ម៉ែវវិញអោគ្មានទិដៅពិតប្រកបខ្លួនពួកវាប្រាយោទៅបរទេសឡងមកតើត្រូវណាទៅដែលហៅថាស្នេហាជាតិបើខ្លួនវានោះបើប្រែពាក្យថាជាតិជាតិមិនដឹងថាមាននិយមន័យថាម៉េចផងអញ្ចឹងនោះអូស៊ីរៀងសំស៊ីបានចេះតែស៊ីទៅដល់ពេលស៊ីលែងកើតបើអង្គការស្អីមួយទៀតមូលនិធិប្រមូលលុយដាក់អោប៉ៅម្ដងទៀតហើយលើកខ្លួនសុទ្ធតែថាជាបីដាស្ថាបនិកសមាគមទ្រទ្រង់លទ្ធិប្រជាធិបតេយ្យថែមទៀតយ៉ាប់ហើយអានទឹកសំរងស៊ីអើយនៅមានបន្តទៀតអីអីក៏រងើមខ្លាញ់ម្ល៉េះកាលពីថ្ងៃទី2ខែធ្នូ2017មកស៊ីឯងអង្គុយកន្លែងណាស៊ីអីអង្គុយកន្លែងណា
ស៊ីងនិយាយកន្លែងនោះបានមិនលើវោហាសັດថាស្ថានភាពសម្រាប់គណៈបកសង្គ្រោះជាតិនឹងល្អប្រសើរឡើងវិញនៅថ្ងៃនៅដើមឆ្នាំ2018នេះអានេះដកស្រង់ពីកិច្ចពិភាក្សានៅទីក្រុងប៉ារីសថ្ងៃ2ធ្នូ2017ហេតុអីបានជាយើងខ្ញុំអត់មានការប្រាប់ប្រាល់ថាសមរង្ស៊ីនិងបកប្រជាជននឹងត្រឡប់ចូលទៅបោះឆ្នោតឆ្នាំ2018ជាមួយហ៊ុនសែនក្រោយកំចាត់ក្រុមយួនអាកៀងអស់ដើម្បីបន្តឲ្យហ៊ុនសែនកាន់អំណាចនិងកំទេចពូជសាសន៍ខ្មែរឲ្យចិននិងយួនយើងបានដឹងពីការចរចាសម្ងាត់របស់ពួកវាតាំងពីដើមឆ្នាំ2017តាមរយៈនារសាផ្សេងផ្សេងរបស់ពួកវានិងគម្រោងបំបត្តិឬកាត់បន្ថយក្រុមពួកអាកៀងក្នុងបកសង្គ្រោះចោលនិងបក CPP ជាទូទៅគេដឹងថាលបងផ្សំស៊ីមិនត្រូវការខាអេខាឡប់មិនត្រូវការស៊ីប៉ុន្តែសូមបងប្អូនសន្តាប់ញ៉ែមបញ្ញរិទ្ធម្ដងមើលវាថាដើម្បីឈ្នះហ៊ុនសែនត្រូវទៅមួយជំហានម្ដងមួយជំហានម្ដងហើយមួយជំហានមួយជំហានត្រូវប្រើពេល5ឆ្នាំនិងត្រូវការការគ្រប់គ្រងជាប្រកាសពីពលរដ្ឋពួកអាកាប់មុខរបស់វាកំពុងតែអួតក្អេងក្អាងពីព្រះរបស់វាព្រះរបស់វាហ៊ានចំណាយលុយទាំងចំបត់យន្តហោះដើរជួបអ្នកធំធំលើឆាកអន្តរជាតិដោយពុំខ្លាចនឿយហត់លោកប៉ាធៀនដែលឡប់ប៊ីផ្នែកការទូតអស់ចាអស់ចាអស់ចាចុះកាលពីទៅដងទៅផ្លែគ្នាកាលសម័យវប្បធម៌សន្តិនិកមិនចូលខ្មែរជាសត្រូវមិនចោះចូលមិនចោះចាញ់អំជាងអាចគោរួតនោះវាទាំងបងទាំង55ក្បាលទៅចូលបង្គ្រប់កិច្ចចរចាតថ្លៃសភាចៅដែលងាប់បាត់ទៅហើយឲ្យរស់ឡើងមកវិញនោះតើពួកអាក្បត់ជាតិឯងបានទទួលកម្រៃបានប្រមាណឯងក្នុងការដោះដូរយកប្រជាប្រដ្ឋខ្មែរស្លូតត្រង់រកលៀនអ្នកទៅធ្វើជាតំណែងដោះដូរគ្នានោះពួកអាបិសាចពួកអាឃាតករឈាមត្រជាក់ពួកអាហត់ឈាមខ្មែរទាំងអស់នេះវាអត់ដឹងទេឬអីថារបបដេរិឆានអាសែនដែលហៅថារបបខ្មែរក្រហមទី2គឺជាស្នាដៃពួកវាបានសាងរួមគ្នាជា20ឆ្នាំហើយទេឬយ៉ាងណានោះហេតុផលតែមួយគត់ដែលចិននឹងយួនប្រើអាយរបស់ពួកវាឲ្យដើរបោកប្រាស់ខ្មែរល្ងងខ្លៅឲ្យជឿលើការបោះឆ្នោតក្រុមមាត់ជើងចិនយួនគឺដើម្បីចំណេញពេលឲ្យចិននឹងយួនមានពេលសម្រាប់អាណានិគមនិយមរបស់ពួកវានឹងកាប់សម្លាប់ខ្មែរតាមគ្រប់រូបភាពពេលនេះចិននឹងយួនបានសម្រាប់គោលដៅនេះហើយក្នុងកាលៈទេសៈដែលពួកអ្នកនយោបាយខ្មែរបានរុញមកដល់ចំណុចនេះដើម្បីដោះចេញពីចិនមានតែការបង្ហូរឈាមប៉ុណ្ណោះហើយអ្នកដែលដឹកនាំចលនាដេញចិនគឺពួកយួនដល់ដែរដូចចំនួនយួនបង្កើតចលនាខ្មែរអិសរិយៈនិងខ្មែរយមិញដើម្បីដេញបារាំងនិងបន្តមកដេញអាកាំងដូច្នេះទោះខ្មែររត់ពីមាត់ខ្លាប្រោះចិនក៏នឹងចូលមាត់ក្រពើយួនតែដល់ដែរដែលមានអាកាំងចាំជួយគ្របយ៉ាងដល់យួនដូច្នេះបើមានការវឹកវរឬមិនវឹកវរខ្មែរនឹងត្រូវតែយួននឹងចិនអាកាំងរួមគ្នាកំទេចក្បាលគ្មានសល់កម្ពុជាទាំងមូលអាចខ្លាចជាភ្នូខ្មោចដល់គួរឲ្យខ្លាចនឹងគួរឲ្យរត់ជាទីបំផុត
ាំងពីឆ្នាំ1975រហូតបច្ចុប្បន្ននៅកម្ពុជាមានគមនីពីរក្រុមដែលប្រគល់ប្រជែងអំណាចគ្នាបង្ហូរជាងខ្មែរគឺពួកគមនីសាក្រិភូមិចិននិងយួនក្រោយឆ្នាំ1975ពួកគមនីចិននិយមនិងមួយក្រុមទៀតជាយួនឬយួននិយមបានប្រកាសប្រជាបង្ហូរជាងគ្នានិងសម្លាប់ខ្មែររាប់លាននាក់ដោយគ្មានការទទួលខុសត្រូវអ្វីទាំងអស់បច្ចុប្បន្នពួកចិននិងយួនកំពុងតែធ្វើប្រវត្តិដែលជាដដែលខ្មែរត្រូវសួរខ្លួនឯងថាតើគ្រាន់តែចង់បដូរក្រុមអាយ៉ងមួយទៅក្រុមអាយ៉ងមួយទៀតហើយរក្សាអាណានិគមចិនយួនដដែលឬចង់បានការផ្លាស់ប្ដូរពិតប្រាកដចង់បានការផ្លាស់ប្ដូរពិតប្រាកដទាល់តែពលរដ្ឋឬអ្នកគ្រប់គ្រងបកនយោបាយយល់ដឹងថាអ្វីទៅដែលហៅថាការផ្លាស់ប្ដូរពិតប្រាកដតើត្រូវប្រើគោលការណ៍អ្វីនិងយន្តការអ្វីហើយត្រូវធ្វើបែបណាមិនមែននាំគ្នាគ្រប់គ្រងផ្កាប់មុខបកនយោបាយដែលចេះតែប្រើហិង្សាឬប្រើមហាសាបោកប្រាស់ដើម្បីសម្លាប់នោះទេនយោបាយដែលបកនយោបាយគ្រប់និន្នាការធ្វើបច្ចុប្បន្នมันត្រាំតែมันអាចធ្វើឲ្យមានការផ្លាស់ប្ដូរបានឬបើចុះមានការផ្លាស់ប្ដូរក៏បានត្រាំប្រោពីអាយ៉ងចិនអាយ៉ងយួនមួយក្រុមទៅអាយ៉ងចិនអាយ៉ងយួនមួយក្រុមទៀតហើយកម្ពុជានៅតែរស់ក្រុមអាណានិគមនិយមចិនយួនតែដដែលហើយពលខ្មែរនៅតែប្រឈមនឹងការសម្លាប់បែបត្រជាក់និងខ្លាចជាទីសកលរស់នៅរហាមវេទនាក្រុមនឹមចិនយួនតែដដែលក្នុងស្ថានភាពដែលពួកវារញច្រានដល់បច្ចុប្បន្ននេះទោះបដូរពីអាយ៉ងមួយក្រុមទៅអាយ៉ងមួយក្រុមទៀតក៏កម្ពុជាត្រូវប្រឈមនឹងការបង្ហូរឈាមដែរឬក្នុងករណីផ្សេងវាអាចក្លាយជាសង្គ្រាមតំបន់តែម្ដងធ្វើនយោបាយក្នុងទ្រង់និងក្រុមបាត់ជើងចិននឹងយួនបើមានការបដូរផ្លាស់និងចេញពីចិនយួនដដែលគឺបដូរក្រុមអាយ៉ងមួយហើយជំនួសដោយក្រុមអាយ៉ងមួយទៀតហេតុដូច្នេះហើយបានជាឧត្តមក្រុមប្រឹក្សាខ្មែរជួយខ្មែររំដោះជាតិមានយុទ្ធសាស្ត្រ3យ៉ាងសម្រាប់ដកពឹសយួនចិនជាសាពោកុំឲ្យដើរចូលរណ្ដៅឬមាត់ក្រពើទៀតនោះឯងមានគេសរសេរថាដូនតារបស់ហ៊ុនសែនមិនមែនខ្មែរទេតែជាពួកចារកម្មបកកុម្មុយនិស្តយួនហ៊ុនសែនមិនមែនអ្នកដឹកនាំខ្មែរទេតែជាពួកអាណានិគមយួនដែលហៅថាជាខ្មែរដូច្នេះមេបកប្រឆាំងដែលតែងតែរួមគ្នាជាមួយរបបហ៊ុនសែនរួមមានសហការជាមួយរដ្ឋសភានិងរដ្ឋអំណាចហ៊ុនសែនគ្រប់លំដាប់រួមធ្វើនយោបាយបោះឆ្នោតខ្លាំងខ្លាយដើម្បីអូសបន្លាយពេលវេលាឲ្យយួនសម្រេចអាណានិគមនិយមរបស់វាពួកវាសតតែបំរើអាណានិគមចិនយួនពេលដែលពួកវាបោកប្រាស់ពួកងឹតខួរថាពួកវាស្នេហាជាតិពួកវាកំពុងជួយខ្មែរសង្គ្រោះខ្មែរឡាបើខ្មែរធម្មតាយួនមិនឲ្យកាន់អំណាច30ឆ្នាំជាងម្នាក់ឯងនោះទេអាសែនជាឃាតករបន្លំខ្លួនជាទេវតានៅឆ្នាំ1970ហ៊ុនបូណាល់បានបោះបង់ការសិក្សាដែលទើបចប់ថ្នាក់បឋមរត់ចូលព្រៃទៅតស៊ូជាមួយពួកខ្មែរក្រហម
រួមដៃជាមួយពួកកុម្មុយនីសបង្កសង្គ្រាមជាមួយខ្មែរនាំជាប់ជាកងចោរស្រុកឲ្យអាមេរិកាំងទម្លាក់គ្រាប់បែកសំណាក់ខ្មែរថែមទៀតក្រោយមកហ៊ុនម៉ូណាល់ត្រូវបានពលពតដំឡើងឋានៈជាមេបញ្ជាការរងនៃកងវរសនាធំលេង21ប្រចាំតំបន់មេមត់ដែលមានហេងសំរិនជាមេកងពលបបអូនសាមើលទៅមើលតើអាចមានជនណាម្នាក់ឡើងឋានៈបានទេប្រសិនបើមិនមានស្នាដៃចេះកាប់ស្លាប់ឬមិនមានចរិតព្រៃផ្សៃនេះសម័យពលពតនិយាយពីហ៊ុនម៉ូណាល់ជាបន្តទៅទៀតក្រោយពីបានដំឡើងតំណែងនៅកងវរសនាធំលេង21មកហ៊ុនម៉ូណាល់គឺមានភាពល្បីល្បាញជាងគេខាងចាប់មនុស្សស្រីរំលោភដុតសាលារៀននិងសម្លាប់សាសានុសាសគ្មានត្រាប្រណីហើយក៏ល្បីខាងដុតផ្ទះប្រជាពលរដ្ឋនិងលួចប្លន់ទ្រព្យសម្បត្តិប្រជាពលរដ្ឋថែមទៀតនេះបើតាមការលើកឡើងរបស់លោករ៉ូរ៉ាបាហ្គើសមាជិកសភាអាមេរិកនៅក្នុង resolution របស់ឆ្នាំ1998របស់លោកផ្អែកតាមរបាយការណ៍មេដសាំងសង់ហ្វ្រង់ជានៅអេនឌូចិនឆ្នាំ1984ចំណែករឿងស្រីងីវិញយើងអាចជឿបានថាហ៊ុនម៉ូណាល់ពិតជាដូច្នោះមែនព្រោះកុំថាឡើយសម័យពលពតឬសម័យសង្គ្រាមដែលជាសម័យគ្មានច្បាប់ទម្លាប់សូម្បីតែពេលបានកាន់អំណាចក្រោយយួនបន្ទាប់ពីឆ្នាំ1979មកហ៊ុនម៉ូណាល់ក៏មានស្រីច្រើនរាប់មិនអស់ឯងដោយបានពង្រាយកូនចោលជាច្រើនដូចសត្វដេរឆានថែមទៀតនឹងស៊ីសូម្បីតែប្រពន្ធគេក៏មិនលើកលែងដែរនៅឆ្នាំ1977បន្ទាប់ពីល្បីល្បាញខាងប្រព្រឹត្តបទល្មើសច្រើននៅក្នុងទឹកដីខ្លួនកាន់កាប់ខាងអង្គការលើបានកោះហៅហ៊ុនម៉ូណាល់មករៀនសូត្រនៅខេត្តពេលបានទទួលដំណឹងថាអង្គការកោះហៅមករៀនសូត្រហ៊ុនម៉ូណាល់និងហេងសំរិនក៏ដាក់មេផាយទៅសកយួនបាត់ទៅពេលចូលទៅដល់ហ៊ុនម៉ូណាល់បានបដូរឈ្មោះជាយួនថាម៉ៃភុកហើយយួនចាប់ដាក់គុកពីបាត់ចូលទឹកដីយួនខុសច្បាប់ក្រោយមកបានលោកប៉ែនសុវណ្ណមកធានាឲ្យចូលក្នុងក្រុមរំដោះរបស់លោកដើម្បីបានជាកម្លាំងម៉ៃភុកក៏បានរួចខ្លួននឹងធ្វើជាកូនចៅលោកប៉ែនសុវណ្ណបន្តមកជាសច្ចភាពហ៊ុនម៉ូណាល់និងហេងសំរិនអត់មានរត់ទៅយួនដោយសារទឹកចិត្តស្នេហាជាតិស្អីទេតែដោយសាររឿងអង្គការលើក៏ហៅមករៀនសូត្រតែប៉ុណ្ណោះបងប្អូនអាចដឹងហើយថាពាក្យថាក៏ហៅមករៀនសូត្រសម័យខ្មែរក្រហមគឺសម្រាប់ចោលលុះពេលយួនចូលឈ្លានពានសកលឆ្នាំ1979យួនបានបន្តលោកប៉ែនសុវណ្ណឲ្យដឹកនាំតែដោយសារលោកប៉ែនសុវណ្ណមិនព្រមអនុវត្តតាមផែនការយួនរឿងបញ្ហាក5សារាចោទទួលយកយួនខុសច្បាប់ឲ្យមករស់នៅក្នុងស្រុកខ្មែរនឹងកិច្ចព្រមព្រៀងព្រំដែននានាលោកត្រូវបានយួនចាប់ទៅដាក់គុកនៅកោះត្រឡាចដោយមានហ៊ុនម៉ូណាល់ជាអ្នកមកចូលរួមចាប់លោកនិងចោទរូបលោកថាក្បត់វៀតណាមថែមទៀតក្រោយមកយួនក៏លើកបន្ទប់លោកចាន់ស៊ីតែត្រូវហ៊ុនម៉ូណាល់ចោទថាក្បត់វៀតណាមទៀតរួចហ៊ុនម៉ូណាល់ក៏រួមដៃជាមួយយួនចាប់លោកចាន់ស៊ីទៅសម្លាប់ចោលបាត់ទៀតទៅបន្ទាប់ពីនេះយួនបានសម្លឹងឃើញថាមានតែម៉ៃពុកទេដែលជាឆ្កែដ៏ល្អសម្រាប់ដឹកនាំកម្ពុជាសម្រាប់បម្រើប្រយោជន៍យួននិងបណ្ដំភ្នែកអន្តរជាតិចំពោះការឈ្លានពានរបស់ខ្លួនយួនក៏លើកបន្ទប់ម៉ៃភុកហើយចាប់ពីពេលនោះមកម៉ៃភុក
ឬហ៊ុនម៉ាណែលក៏ប្រូឈ្មោះបោកជាហ៊ុនសែននឹងក្រែងអំណាចគ្រប់វិធីថោកទាបរហូតមកដល់សប្តាហ៍ថ្ងៃនេះដូច្នេះចំណាំយើងយល់បានខ្លះតែក្មេងក្រោយគឺចប់ហើយសង្គ្រាមនៅអាស៊ីអាគ្នេយ៍មិនអាចជៀសផុតហើយបញ្ហាចេញមកពីកូរ៉េខាងជើងតមកចំនួនដែរសមរគេបានរៀបចំហើយចាំតែឱកាសមកដល់ទេអាចបាច់ឃ្លាយចេញពីកម្ពុជាក៏ដូចអាចឃ្លាយទៅកូរ៉េខាងជើងតែទោះឃ្លាយនៅកូរ៉េខាងជើងឬកន្លែងផ្សេងទៀតកម្ពុជានឹងត្រូវរលាយចោលហើយមនុស្សទាំងអស់នឹងត្រូវបូជាជាជីសម្រាប់ទឹកដីរបស់ព្រះនេះជាការពិតហើយឥឡូវយួននឹងអាមេរិកចិននិងហ៊ុនសែនសូមបីសោកយើងក៏ដឹងឮគ្រប់គ្នាយើងខ្ញុំឮពួកយួនអ្នកចេះនៅក្រៅប្រទេសវានិយាយថាបើហ៊ុនសែននៅតែអោបជើងចិនទៀតកម្ពុជានឹងត្រូវបណ្ដេញពីអាស៊ានឬរំលាយជាផេះហើយតែយើងជឿក្នុងចិត្ត 100% ថាយ៉ាងណីដូនតាយើងសល់មួយក្រវិចតូចសប្ដាហ៍ត្រូវតែគង់វង្សចឹងហើយយើងក៏តែងសន្និដ្ឋានថាហ៊ុនសែនឥឡូវដូចមិនស្រួលក្នុងខួរហើយឥឡូវទៅធ្វើបន់នៅមុខអង្គរវត្តពួកវាអត់ដឹងខ្លួនទេថាពួកវាកំពុងនាំភៀកក្រេវក្រោនិងមនសារបស់ព្រះដើម្បីចេះបញ្ច្រាស់ចំមកលើបន្ទូលបាញ់ក្បាលពួកវានិងមនុស្សទាំងអស់ក្នុងប្រទេសមួយនេះដែលពួកវាប្លន់យកអស់រលីងឥឡូវពួកវាបែបដឹងហើយដែរថាសេរីភាពគឺជាមូលដ្ឋានធម៌បំផុតរបស់មនុស្សក្នុងសង្គមប្រជាធិបតេយ្យហើយរបបមកផ្សាវាគឺកំពុងប្រកាច់មុននឹងស្លាប់យ៉ាងពិតប្រាកដបើទោះជាយ៉ាងណាក៏ដោយអ្វីៗក្នុងលោកយើងនេះតែតែមានទីបញ្ចប់របស់វាដែរតែទីបញ្ចប់របស់អាសែងក្នុងពេលនេះបើអាចមានមែនគឺមិនមែនជាទីបញ្ចប់នៃបញ្ហារបស់មនុស្សនៅក្នុងស្រុកខ្មែរឬទីបញ្ចប់របស់កម្ពុជាជាមួយនឹងពួកប្រឡាយពូជសាសន៍ចិននិងយួនដែរកាប់ដូរផ្លាស់ពិតជាអាចមាននៅក្នុងពេលឆាប់ឆាប់ប្រយួននឹងបោធំទន្ទ្រានចង់បានតែមិនមែនជាការបដូរផ្លាស់ជាវិជ្ជមាននោះទេវាគ្រាន់តែជាការផ្លោផ្លាស់ពីស្ថានភាពដ៏អាក្រក់មួយទៅរកស្ថានភាពរឹតតែអាក្រក់លើសដើមប៉ុណ្ណោះទៅទៀតពួកបីសាយកំពុងតែរៀបចំផែនការទម្លាក់លោកត្រាំមុនអាណត្តិចតពីបាត់ក្បត់ជាតិបើគេអាចទម្លាក់ត្រាំបានមែនម៉ាស៊ីនសង្គ្រាមប្រឡាយលោករបស់ពួកបីសាច់នឹងដំណើរការភ្លាមភ្លាមអាណាចក្រពួកវារុងរឿងដោយការជួយសង្គ្រាមបង្កើតនឹងលោកអាវុធប្រឡាយលោកនិងប្រឡាយមនុស្សជាតិពួកវាគិតថាការធ្វើសេដ្ឋកិច្ចដោយសេដ្ឋកិច្ចពាណិជ្ជកម្មមិនអាចពង្រីកសេដ្ឋកិច្ចនិងអំណាចវាបានដូចសេដ្ឋកិច្ចឈ្មោះសង្គ្រាមនោះទេវត្ថុដែលមានតម្លៃសម្រាប់ខ្មែរដែលរស់សេះសល់គឺកិច្ចព្រមព្រៀងទីក្រុងប៉ារីសពីមួយអាណត្តិទៅមួយអាណត្តិតើហ៊ុនសែននិងបព្វពួកឬរដ្ឋាភិបាល CPP បានជួយស្អីខ្លះដល់រាជចម្លើយគឺគ្មានទេដោយរាជនៅរស់ទៅតាមយថាកម្មដល់ដែរប្រៀបដោយគ្មានមេដឹកនាំគ្មានរដ្ឋនិងគ្មានប្រទេសជាស្ដាយក្នុងអាណត្តិទី5នេះនោះគឺ1ឆ្នាំ2013ក្រោយបោះឆ្នោតរួចហ៊ុនសែនរវល់ទៅថ្វាយបង្គំយួននៅហាណូយនៅមកក្រាបបាតកម្មសុខរជាតិតែមិនព្រមទទួលយកដំណោះស្រាយដោយសន្តិវិធីដើម្បីជាតិទេទី2ឆ្នាំ2014រវល់មកក្រាប
កម្មកររោងចក្រនឹងរៀបចំរដ្ឋាភិបាលជាមួយសង្គ្រោះជាតិទី3ឆ្នាំ2015រវល់រៀបចំផែនការកំចាត់លោកសំរាំងស៊ីទី4ឆ្នាំ2016រវល់បង្ករឿងបាយឆ្លៀសសម្លេងលាបពណ៌លោកកម្មសខារឿងស្រីញីបង្កចលាចលក្នុងប្រទេសចាប់មន្ត្រីអង្គការដាក់គុកគម្រាមកំហែងលោកកម្មសខានិងសម្លាប់លោកបណ្ឌិតកែមលីចៅទី5ឆ្នាំ2017រៀបចំផែនការកំចាត់លោកកម្មសខារវល់រឿងបាឆ្នោតឃុំសង្កាត់និងចំក្រោយរវល់រឿងរៀបចំឧបាយកលបំផ្លាញបកសង្គ្រោះជាតិនិងកំទេចថ្នាក់ដឹកនាំសង្គ្រោះជាតិរួមទាំងបណ្ដាញព័ត៌មានដល់អង្គការប្រឆាំងចោលពីកម្ពុជានិយាយរួមក្នុងមួយអាណត្តិទៅមួយអាណត្តិមនុស្សបែបអាសែនឬបកចង្រៃ CPP នេះគិតតែរឿងអំណាចគិតតែរឿងបំផ្លាញខ្មែរសម្រាប់ខ្មែរហើយតែទួយបំផិនណាស់ធ្វើកិច្ចការបំរើជាតិពលគឺរាជខ្មែរនៅតែរស់វេទនាតាមយថាកម្មគ្មានអ្វីប្រែប្រួលឡើយពីសម័យដើមមកដល់សម័យទំនើបនេះផ្ទៃក្នុង CPP កំពុងបែកបាក់គ្នាកាន់តែខ្លាំងមន្ត្រីក្រាក់ក្រាក់និងអ្នករកស៊ីធំធំខឹងសឹកបន្តហុកនិងមើលងាយហ៊ុនសែនដៀលពេញមិនមកថាបន្ទាប់ពីដឹងថាសឹកបន្តហុកជាមេគណិតបញ្ចុះបញ្ចូលហ៊ុនសែនឲ្យយករឿងបរិវត្តពណ៌មកធ្វើជាលេសបំផ្លាញបកប្រឆាំងចោលគឺមានមន្ត្រីក្រាក់ក្រាក់និងអ្នករកស៊ីធំធំនៅក្នុង CPP ច្រើនណាស់ខឹងនៅលោកសឹកបន្តហុកហើយដៀលក៏ថាអាមេភ្លើងប្រភពពីមន្ត្រីម្នាក់ឲ្យដឹងថាមន្ត្រីណាមានលុយរាប់សិបលាននិងអ្នករកស៊ីធំធំព្រមទាំងអង្គការជាច្រើនបាននិយាយថាពួកដែលហួសចិត្តនឹងភាពល្ងង់ល្ងើរបស់ហ៊ុនសែនដែលភ្លើទៅស្លាប់សម្ដីសឹកបន្តហុកដោយមិនគិតដល់ពួកគេដែលបានឲ្យលុយរាប់លានដុល្លារទៅហ៊ុនសែនណែជួយដល់បកប្រជាជនកម្ពុជាដោយពួកគេបានដៀលហ៊ុនសែនថាអាមេភ្លើនិងអាមេកំសាថែមទៀតពួកគេបន្តថាបើហ៊ុនសែនភ្លើទៅស្ដាប់សឹកបន្តហុករំលាយបកសង្គ្រោះជាតិបង្កចំនួនជាមួយអាមេរិកនិងអឺរ៉ុបហើយអាមេរិកនិងអឺរ៉ុបបកកលុយរាប់លានរបស់ពួកគេតើពួកគេបានលុយមកពីណាជួយបកប្រជាជនទៀតបើខ្លាចចាញ់បកសង្គ្រោះជាតិអស់ម្លឹងម៉េចមិនចោះចេញឲ្យសម្ដេចសខេឬលោករដ្ឋមន្ត្រីជាសភារាមកដឹកនាំឆោឈ្មោះប្រកួតជាមួយសង្គ្រោះជាតិដោយថ្លៃស្នូក៏អាចមានសង្ឃឹមឈ្នះខ្លះដែរតែមិនគួរយកចរិតកំសាញីនិងឡាបិចឈ្មោះគ្រប់តាមអាមសៀសឹកបន្តហុកមកអនុវត្តឲ្យខូចឈ្មោះបកប្រជាជនកម្ពុជាកាន់តែខ្លាំងអញ្ចឹងទេរឿងនេះមនុស្សធំធំនិងអ្នករកស៊ីច្រើនណាស់គេមិនពេញចិត្តទេព្រោះបាត់ប្រយោជន៍ពួកគេពួកគេនិយាយថាបើថ្ងៃក្រោយបើទាបង្កត្រពួកគេបិទវីសាលិខិតឆ្លងដែនពួកគេគ្រួសារពួកគេនឹងដាក់ទណ្ឌកម្មសេដ្ឋកិច្ចកម្ពុជាមែនគឺអាតាមេភ្លើងនឹងមិនរួចខ្លួនទេហើយអាមេភ្លើងក៏ពួកគេមិនលើកលែងដែរហ៊ុនសែនសង្ស័យថាប្រាក់សុខុនរំលោភលើសេចក្តីសុខចិត្តឬបានក្បត់ថ្មីនេះទៀតនៅក្នុងភេករបស់លោកឆាំឆានីក៏បានបង្ហោះសារមួយដែរដោយសារជាសារទាំងស្រុងពីមន្ត្រីខុទ្ទកាល័យអាស្រ័យស៊ីជូអាសែនព័ត៌មានលេចចេញពីខុទ្ទកាល័យសម្ដេចពេលនេះសម្ដេចកំពុងតែចុកឈាមកាន់តែខ្លាំងហើយក្នុងរាជការហោណាំហុងមិនមានការបិទវីសាអីទេ
ហើយនំហុងចេះតែប្រមូលលុយយកខ្លួនឯងមិនយកទៅអាសែនមិនយកទៅសែនសម្ដេចទេប្រាក់សុខុនថាហើយនំហុងគឺជាកាញ់ជ្រូងចាក់ពេលតែងតាំងប្រាក់សុខុនជារដ្ឋមន្ត្រីឆ្នាំ2014ភ្លាមប្រាក់សុខុនលក់ខ្ទេចលក់អាគាររដ្ឋជុំវិញស្ដារអូឡ িম ពិកអាគារប្រៃសណីក្រុមផ្លាកដោះដូរអភិវឌ្ឍហើយក៏បានជួយឡងសេហ៊ុនម៉ាណែតឲ្យខ្មែរនៅទូទាំងពិភពលោកស្គាល់ច្បាស់ផងដែរតាមរយៈការបាត់វីសាចូលមកសហរដ្ឋអាមេរិកដល់មន្ត្រីជាន់ខ្ពស់និងក្រុមគ្រួសារសហរដ្ឋអាមេរិកក៏បានបាត់វីសារហូតដល់ក្រុមមហាបណ្ឌិតសភីចៅដែលបានគ្រប់គ្រងនឹងការពារសម្ដេចរំលាយសង្គ្រោះជាតិដែរក្រោយការប្រកាសរបស់សហរដ្ឋអាមេរិកសម្ដេចសួរប្រធានខុទ្ទក្លៃហូសធីថាតើប្រាក់សុខុនវាក្បត់អញទៅជួយសង្គ្រោះជាតិបានជាការងារវីសាប៉ុណ្ណឹងវាដោះស្រាយមិនចេញឬមួយវាចាប់ដៃជាមួយខេងមកបែងជើងអញប៉ុន្តែថ្ងៃនេះដែរយើងឮសូរតែបែកធ្លាយសារសម្ងាត់ដូចជាសារសម្ងាត់របស់អនុរដ្ឋរដ្ឋមន្ត្រីដេលឆានអាសែនទៅបានអ្នកប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គម Facebook ផ្ញើតតគ្នាដល់ប្រើពាក្យថាបែកធ្លាយបែកធ្លាយក្នុងសារជាសម្លេងរបស់អាសែនបានបញ្ជាឲ្យអាជ្ញាធរកណ្ដាលនៅខេត្តតាកែវចាត់ការបង្ក្រាបឲ្យខាងតែបានចំពោះកន្លែងជលមន់និងចាប់ខ្លួនមេខ្លោងដែលជាកូនប្រសាហ៊ុនសានឈ្មោះថៃផានីហៅម៉ាក់ហើយក្នុងករណីកូនប្រសាហ៊ុនសានតដៃគឺអាសែនអនុញ្ញាតឲ្យបាញ់សម្លាប់ចោលតែម្ដងលោកឆាមឆានីសកម្មជនគណៈបកប្រឆាំងមួយរូបហៅករណីនេះថាតេជោលេងល្បិចសាច់កម្មលោកសម្ដែងការងឿឆ្កល់ថាបើអាសែនពិតជាមានចេតនាបង្ក្រាបនៅបាត់អក្រិតដែលកើតនៅកម្ពុជាដល់ថ្នាក់បញ្ជាឲ្យបាញ់សម្លាប់អ្នកប្រព្រឹត្តមែននោះហេតុអីបង្ក្រាបតែពួកជលមន់ហើយបែរជាលើកទឹកចិត្តពួកអក្រិតជនដូចជាក្រុមអក្រិតជនប្រេឈើទ្រីភាពគិតមេងលឹមមណាសឹងសមអលអក្រិតជនគ្រឿងញៀនម៉ងរិទ្ធីហ៊ុនតូហ៊ុនជាសៅសុខាម៉ាក់ជីតូមេចោផ្លន់ដីយាយផានយាយភូលីយ៉ងផាត់និងប្រពន្ធស៊ុយសានជាដើមដោយផ្ដល់ងារជាអុកញ៉ាជំនួយការទីប្រឹក្សាមហាមន្ត្រីឬក៏ជាសមាជិកព្រឹទ្ធសភានៃរបបគណៈបកប្រជាជនទៅវិញរីឯលើវិស័យកាត់ដេរវិញនៅក្នុងសេចក្តីថ្លែងការណ៍ចុះថ្ងៃទី1ធ្នូសមាគមរោងចក្រកាត់ដេរនៅកម្ពុជាដែលមានសមាជិកចំនួន600បានជម្រាបទៅអង្គការសហប្រជាជាតិស្ថានទូតបរទេសនានាសហភាពអឺរ៉ុបសហរដ្ឋអាមេរិកនិងអ្នកបញ្ជាទិញថាស្ថានភាពនយោបាយកម្ពុជាបច្ចុប្បន្នមិនគួរត្រូវបានបកស្រាយឲ្យคล้ายទៅជាសកម្មភាពណាមួយដែលមានផលប៉ះពាល់អវិជ្ជមានមកលើវិស័យកាត់ដេរនេះទេដោយអះអាងថាកម្មករជាង70,000នាក់ភាគច្រើនជាស្ត្រីទទួលបានផលប្រយោជន៍ពីវិស័យនេះសមាគមរោងចក្រកាត់ដេរនៅកម្ពុជាហៅកថាជីម៉ាអំពាវនាវឲ្យអ្នកបញ្ជាទិញអន្តរជាតិទាំងអស់បន្តគាំទ្រកម្ពុជានិងរោងចក្រជាសមាជិកដើម្បីសម្រេចគោលដៅសេដ្ឋកិច្ចដែលជាសុខុមាលភាពរបស់ប្រជាពលរដ្ឋកម្ពុជាជាមួយគ្នានោះជីម៉ាអានថាកម្មករមានសេចក្តីរីករាយចំពោះការទទួលបានអត្ថប្រយោជន៍ផ្សេងផ្សេងពីរដ្ឋាភិបាលនិងនិយោជនដូចជានិយោជកដូចជាការកពារសុខភាពគម្រោងសតនៈនិវត្តសធននិវត្ត
ថ្លៃផ្ទះជួលនឹងការដំឡើងប្រាក់ឈ្នួល$170នៅឆ្នាំក្រោយស្រដៀងនឹងជាម៉ាននេះដែរកាលពីថ្ងៃពុធសហជីពចំនួន5បានដាក់លិខិតមួយទៅកាន់សហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកដោយអំពាវនាវកុំឲ្យមានការដាក់ទណ្ឌកម្មសេដ្ឋកិច្ចលើប្រទេសកម្ពុជាក្នុងលិខិតទៅកាន់ស្ថានទូតអាមេរិកក្រុមសហជីពទៅនោះបានលើកឡើងថាពួកគេមានក្តីបារម្ភយ៉ាងខ្លាំងបន្ទាប់ពីសហរដ្ឋអាមេរិកបានព្រមានបញ្ឈប់ផ្តល់ការអនុគ្រោះពន្ធដល់កម្ពុជាដោយថាទណ្ឌកម្មនេះនឹងធ្វើឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចជាតិនិងក្រុមកម្មកររោងចក្រចំណែកលិខិតមួយទៀតទៅកាន់ឯកអគ្គរដ្ឋទូតសហភាពអឺរ៉ុបប្រចាំកម្ពុជាក្រុមសហជីពដដែលនេះក៏បានស្នើដល់សហភាពអឺរ៉ុបដែលជាទីផ្សារនាំចេញដ៏ធំក្នុងវិស័យកាត់ដេរសម្លៀកបំពាក់និងស្បែកជើងអនុញ្ញាតឲ្យកម្ពុជាអាចបន្តនាំចេញទំនិញនានាទៅកាន់ទីផ្សារអន្តរជាតិឲ្យបានច្រើនជាងមុននេះជាការអំពាវនាវបន្ទាប់ពីសហភាពអឺរ៉ុបសហរដ្ឋអាមេរិកនិងប្រទេសលោកសេរីមួយចំនួនបានព្រមានដាក់ទណ្ឌកម្មលើកម្ពុជាក្រោយមានការរំលាយគណបកសង្គ្រោះជាតិជាគណបកប្រឆាំងដ៏ធំកាលពីពេលថ្មីៗនេះប្រទេសលោកសេរីទាំងនេះបានជំរុញជាច្រើនដងឲ្យរដ្ឋាភិបាលកម្ពុជាងាកមកដើរតាមគន្លងលទ្ធិប្រជាធិបតេយ្យនិងគោរពសិទ្ធិមនុស្សក្នុងបទសម្ភាសន៍ផ្ដាច់មុខជាមួយវិទ្យុសហរដ្ឋអាមេរិកឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាលោកវិលយាមហឺតមានប្រសាសន៍ថាសហរដ្ឋអាមេរិកកំពុងពិនិត្យមើលគោលការណ៍នយោបាយការបរទេសជាមួយកម្ពុជាឡើងវិញបន្ទាប់ពីគណៈបក្សប្រជាជាតិត្រូវគេរំលាយចោលប៉ុន្តែផ្ទុយពីការព្រួយបារម្ភយ៉ាងខ្លាំងពីគម្រាមនេះរបស់ជីម៉ានិងសហជីពចំនួន5ដែលបានដាក់លិខិតមួយទៅកាន់សហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកដោយអំពាវនាវកុំឲ្យមានការដាក់ទណ្ឌកម្មសេដ្ឋកិច្ចលើប្រទេសកម្ពុជានោះបែជាអនុរដ្ឋរំសេរដ្ឋបាលដេលឆានអាសែនអតីតកម្មាភិបាលខ្មែរក្រហមមានពេជ្ឈឃាតដៃប្រឡាក់ឈាមគូនខ្មែរបែជាគិតឃើញតែផ្លូវនាំជនជាតិយើងកូនខ្មែរទៅធ្វើកិច្ចការបរទេសទៅវិញកាលពីនៅព្រឹកថ្ងៃទី6ខែធ្នូឆ្នាំ2017នេះអនុរដ្ឋរដ្ឋមន្ត្រីដេលឆានអាសែនបានថ្លែងសន្និសីទថាក្នុងឱកាសជួបជុំជាមួយកម្មករនិយោជិតនិយោជកនៅឯតំបន់អូដាំជាង10,000នាក់ថាអាកិច្ចបរទេសនេះនឹងពង្រឹងវិសាលភាពដើម្បីបញ្ជូនពលរដ្ឋខ្មែរឲ្យទៅធ្វើពលករនៅបណ្ដាប្រទេសផ្សេងៗបន្ថែមទៀតដូចជាប្រទេសថៃនិងប្រទេសកូរ៉េជាដើមយេអាត្រូវគ្រប់អរទេសបាញ់ខែប្រាំងនេះគឺតែបញ្ជូនកូនខ្មែរអស់ពីស្រុកខ្មែរឲ្យទៅធ្វើកិច្ចការគេនៅបរទេសងាវាងាយស្រួលយកជនជាតិយួននឹងចិនមកជំនួសវិញគេតើអានេះដូចជានៅក្រុងកំពង់សោមជាដើមបន្តិចទៀតអស់មានខ្មែរហើយមានតែចិននឹងយួនទេខ្មែរខ្លាចជាជនជាតិភាគតិចរួចបាត់ទៅហើយហើយកំពង់ខ្លាចទៅជាទីក្រុងម៉ាផ្សាចិត្តបានធ្វើការត្រួតត្រាដោយក្រុមចរចិនយួនហើយការបញ្ជូនពលករទៅក្រៅប្រទេសនេះជាការបង្អាប់បង្អោនជាតិសាសន៍ខ្លួននិងបង្ហាញយ៉ាងច្បាស់ពីភាពខ្វះចន្លោះផ្នែកវិស័យការងារនៅកម្ពុជាដឹកនាំប្រទេសយូរយារណាស់មកហើយមិនបានជាអាគំរូឯងគិតឃើញតែផ្លូវនាំជនជាតិឯងទៅធ្វើកិច្ចការបរទេសអញ្ចឹងអាងាប់មុនអាយុប្រទេសយើងដូនតាបន្សល់ទុកឲ្យនៅអ្វីអ្វីគ្រប់បែបយ៉ាងមានភពផលសពមុខបែបយ៉ាងមានដល់ទៅអង្គរវត្តទៅទៀត
មិនក៏អាឈាមឈ្លើងយកឈាមជោរបស់ខ្លួនឯងធ្លាក់ធ្វើកញ្ជះបើទេបែបហ្នឹងយេអនុរៈ700ជាតិនេះប៉ុន្មានថ្ងៃកន្លងមកនេះទាំងប្រទេសមហាអំណាចប្រទេសលោកសេរីនិងអង្គការធំធំលើពិភពលោកបានដាក់គំនាបនិងសម្ពាធទៅលើរដ្ឋាភិបាលនៃឆានអាសានទាំងផ្លូវទូតនិងផ្លូវពាណិជ្ជកម្មគ្រប់បែបយ៉ាងដូចជា1សមាជិកសភាប្រមាណជា158រូបមកពីប្រទេសចំនួន23នៅជុំវិញពិភពលោកបានផ្ញើលិខិតចំហមួយទៅកាន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃទី4ខែធ្នូនេះដោយស្នើសុំឲ្យដោះលែងលោកកឹមសុខាអតីតប្រធានគណៈបក្សសង្គ្រោះជាតិជាបន្ទាន់និងដោយឥតលក្ខខណ្ឌតាមលិខិតចំហនៅថ្ងៃនេះសមាជិកសភាមកពី23ប្រទេសក៏បានទាមទារឲ្យមានការប្រគល់មកវិញនៅគណៈបក្សសង្គ្រោះជាតិរួមទាំងអាសនៈរដ្ឋសភានិងមុខតំណែងនៅឋានមូលដ្ឋានមកវិញផងដែរ2 Hashtag Foundation ស្នើឲ្យអាមេរិកបញ្ជូនមន្ត្រីជាន់ខ្ពស់មកពិភាក្សាជាមួយរដ្ឋាភិបាលកម្ពុជារឿងស្នើដល់លោកកឹមសុខានិងការប្រែស្ថានភាពនយោបាយសហគមន៍អន្តរជាតិទាំងមហាអំណាចនិងក្រុមអង្គការក្រៅរដ្ឋាភិបាលនៅតែទទូចទាមទារឲ្យមានការដល់លោកកឹមសុខាដែលជាមេដឹកនាំអតីតគណៈបក្សសង្គ្រោះជាតិកំពុងជាប់ឃុំនៅក្នុងពន្ធនាគារត្រពាំងផ្លុងខេត្តកំពង់ចាមនៅក្នុងវេទិកាសាធារណៈមួយប្រពន្ធធ្វើឡើងនៅឯសហរដ្ឋអាមេរិកក្នុងរដ្ឋ Washington DC កាលពីពេលកន្លងមកនេះដែលមានការចូលរួមពីលោកស្រី Olivia Enos តំណាងអង្គការ Heritage Foundation ដែលមានមូលដ្ឋាននៅអាមេរិកក្រុមការងាររបស់លោកស្រីបានតាមដានយ៉ាងយកចិត្តទុកដាក់លើករណីរបស់កម្ពុជាជាពិសេសគឺទាក់ទងនឹងការចាប់ខ្លួនលោកកំសុខាតែម្ដងលោកស្រីបានឲ្យដឹងបែបនេះថាគាត់ក៏បានលើកឡើងបន្ថែមទៀតដែរគឺគាត់ចង់ឲ្យមានចំនួនមន្ត្រីជាន់ខ្ពស់របស់សហរដ្ឋអាមេរិកនិងបញ្ជូនទៅធ្វើការជាមួយនៅរដ្ឋាភិបាលកម្ពុជាដើម្បីធ្វើឲ្យច្បាស់ថាដំណើរការនៃការដោះស្រាយនយោបាយនឹងមានប្រសិទ្ធភាពប្រធានអតីតគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាត្រូវបានជាប់ចោទពីបទទោសបទជាតិខុបខិតជាមួយសហរដ្ឋអាមេរិកដើម្បីព្រោះរំលំរដ្ឋាភិបាលរបស់នាយករដ្ឋមន្ត្រីហ៊ុនសែនតែការចោទប្រកាន់នេះត្រូវបានសហគមន៍ជាតិនិងអន្តរជាតិមើលឃើញថាគ្មានមូលដ្ឋានច្បាស់ជារឿងប្រឌិតនយោបាយលាបពណ៌របស់អ្នកកាន់អំណាចដើម្បីកម្ចាត់បកប្រឆាំងមុនពេលបោះឆ្នោតឆ្នាំ2018ខាងមុខនេះដែលនឹងជិតចូលមកដល់រហូតមកទល់នឹងពេលនេះលោកកឹមសុខាត្រូវបានកងកម្លាំងរដ្ឋអំណាចធ្វើការចាប់ឃុំក្នុងរយៈពេលជាង90ថ្ងៃទៅហើយលោកស្រីអូលីវីយ៉ូអ៊ីណូសតំណាងអង្គការ Heritage Foundation យល់ថាដើម្បីអាចមានប្រសិទ្ធភាពខ្លះនៅក្នុងរឿងស្នើឲ្យដោះលែងលោកកឹមសុខាដែលជាមេដឹកនាំគណបក្សប្រជាជនដ៏ធំជាងគេនៅកម្ពុជាតារាអាមេរិកគួរតែបញ្ជូនមន្ត្រីជាន់ខ្ពស់របស់ខ្លួនមកធ្វើការជាមួយនឹងរដ្ឋាភិបាលកម្ពុជាលើរឿងនេះឲ្យបានច្បាស់លាស់3អាមេរិកចេញបំរាមទឹកថការលើមន្ត្រីកម្ពុជាមួយចំនួនសហរដ្ឋអាមេរិកបាត់ចោលវីសាមន្ត្រីរាជការខ្មែររួមទាំងក្រុមគ្រួសារហាមមិនអោយជន់ទឹកដីសហរដ្ឋអាមេរិកក្រសួងការបរទេសសហរដ្ឋអាមេរិកប្រកាសដាក់បំរាមទិដ្ឋាការលើមន្ត្រីរដ្ឋាភិបាលកម្ពុជាដែលធ្វើឲ្យខូចដល់ដំណើរការលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានេះបើតាមសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសសហរដ្ឋអាមេរិក
លោកស្រីហ៊ីធើនៅអ្នកនាំពាក្យក្រសួងការបរទេសសហរដ្ឋអាមេរិកបានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍នៅថ្ងៃពុធនេះផងដែរថាជាការឆ្លើយតបដោយផ្ទាល់នឹងសកម្មភាពជាបន្តបន្ទាប់របស់រដ្ឋាភិបាលកម្ពុជាប្រឆាំងនឹងលទ្ធិប្រជាធិបតេយ្យយើងប្រកាសថាលោករដ្ឋមន្ត្រីការបរទេសនឹងដាក់បំរាមមិនអោយចូលសហរដ្ឋអាមេរិកនៅជន់ទាំងឡាយណាដែលមានជាប់ពាក់ព័ន្ធនឹងការធ្វើឲ្យខូចលទ្ធិប្រជាធិបតេយ្យក្នុងប្រទេសកម្ពុជាលោកស្រីណៅអឺតបន្ថែមថាសមាជិកក្រុមគ្រួសាររបស់ជនទាំងនោះក៏នៅត្រូវហាមឃាត់មិនផ្ដល់ទិដ្ឋាការជូនផងដែរសូមចូលរួមស្ដាប់យោបល់ឆ្កែចរចារបស់រដ្ឋាភិបាលរបបដេរីឋាន CPP អំពាវនាវឲ្យអាមេរិកពិចារណាឡើងវិញនោះវាហោះពេលទៅហើយអាសែនបាននិយាយទាំងកំរោលត្រកោះបោះបោកមកលើអាមេរិកយ៉ាងធ្ងន់ធ្ងរដោយបានប្រកាសទទួលយកជនជាតិខ្មែរដែលអាមេរិកត្រៀមនឹងបញ្ជូនទៅកម្ពុជាវិញនោះដូច្នេះការស្នើរបស់អាមេរិកជួបតែបំផ្លាស់សុកអេសានឲ្យអាមេរិកអនុគ្រោះដល់កម្ពុជាវាផ្ទុយគ្នាស្រឡះពីការប្រកាសរបស់អាសែនដែលនិយាយកន្លងទៅថ្មីថ្មីនេះសំមុខអាមេរិកសុកអេសានហើយដំបៅមិនឈើមកយកឈើរកឬឈើនៅលើដីសោកសោកមិនចង់ចង់លើកលីឲ្យធ្ងន់សំមុខមែនអាពួកក្បត់ជាតិពួកកែព្រុសអត់មើលគីឡូខ្លួនឯងការអំពាវនាវសុំឲ្យសហរដ្ឋអាមេរិកពិចារណាឡើងវិញពីផែនការដាក់សម្ពាធមកលើមន្ត្រីរដ្ឋាភិបាលតាមរយៈបញ្ជីខ្មៅឈ្មោះមន្ត្រីរដ្ឋាភិបាលអាសែនដែលពាក់ព័ន្ធក្នុងការធ្វើឲ្យរាំងស្ទះនិងចូលរួមបំផ្លាញលទ្ធិប្រជាធិបតេយ្យរំលាយគណបក្សសង្គ្រោះជាតិដែលត្រូវហាមឃាត់មិនអោយជន់ដីអាមេរិកនិងបង្កកទ្រព្យសម្បត្តិឈ្មោះក្រុមគ្រួសារនៅមន្ត្រីទាំងនោះជាង250នាក់និងដាក់បង្ហាញជាសាធារណៈក្នុងពេលឆាប់ៗនេះការបិទទិដ្ឋាការឬវីសាចូលទៅដីអាមេរិកនិងការបង្កលុយជារបស់ពួកទុច្ចរិតលោកជាតិជាតិចិត្តបែបណានេះអ្នកវិភាគផ្សេងផ្សេងយល់ឃើញថាទណ្ឌកម្មដែលកំពុងប្រដូចផ្ដាំនេះគឺជាសញ្ញាល្អសម្រាប់សង្គ្រោះលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាយើងមិនចង់លើកឡើងពីសម្ដីអាមេរិកសុកអេសានជាពួកប្រតិកម្មឈួតលបលបតែចង់បញ្ជាក់ថាពួកវាកំពុងដើរប្រឆាំងទឿគ្នាវាដូចជាវានិយាយថាការសម្រេចចិត្តបិទទ្វារនិងការដាក់ទណ្ឌកម្មប្រឆាំងមន្ត្រីដែលឆានជាប់ឈ្មោះក្នុងបញ្ជីខ្មៅនិងសាច់ញាតិជាឃាតករនេះគឺដើរផ្ទុយពីគោលការណ៍ប្រធានរដ្ឋាភិបាលដូណាល់ត្រាំដែលប្រឆាំងនឹងកម្ពុជាហើយអាមេរិកមិនសັດសេកសុកអេសានបាននិយាយបន្តយ៉ាងណាយ៉ាងណាក៏វាប៉ះពាល់ដល់សេរីអរំកម្ពុជាហើយក៏សុំឲ្យសហរដ្ឋអាមេរិកមេត្តាដល់កម្ពុជាផងអាអាចក្រែងមេអាឯងអនុរដ្ឋមន្ត្រីអាដេរិឆានអាសែនពួតខ្លាំងណាស់ថាកុំអោយរណបជាមួយបរទេសនោះអីធ្វើកញ្ចក់ដាច់ឆ្លៃជាមួយអាបីសាយកុំនេះយួនចិនបានហើយពួកអាខ្មោចអស់នេះស្ដោះទឹកមាត់ទៅលើដីហើយរួចស្ទុះទៅលើកំហារបស់វាមកវិញដេកចាំទៅឯងជាមួយប្រធានប្រដ័យដូណាល់ត្រាំនោះបើក្រុមឯងខ្លាំងអស់ចានោះហើយត្រូវតែហ៊ានខ្លាំងរហូតដល់ទីបញ្ចប់កុំខ្លាំងជាមួយប្រជារដ្ឋខ្មែរ
ជាខ្មែរឆ្លូតត្រង់នោះ4បើរដ្ឋាភិបាលកម្ពុជានៅតែរឹងតឹងទៀតអាមេរិកថានឹងពិភាក្សាជាមួយជប៉ុននិងអឺរ៉ុបដើម្បីចាត់ការសហរដ្ឋអាមេរិកបានឲ្យដឹងថាពួកគេខ្លួននឹងធ្វើការជួបពិភាក្សាជាមួយនឹងសហគមន៍អឺរ៉ុបនិងប្រទេសជប៉ុនដើម្បីពិភាក្សាគ្នាចាត់ការលើកម្ពុជាដែលកំពុងរឹងតឹងចំពោះស្ថានភាពនយោបាយនៅក្នុងប្រទេសប្រធានគណៈកម្មាធិការទទួលបន្ទុកកិច្ចការងារកម្ពុជាលោក Alan Lowenthal បានថ្លែងមកជាប្រថាសហរដ្ឋអាមេរិកបានលើសំឡេងនឹងហើយហៅរបស់ពលរដ្ឋកម្ពុជារួចហើយជុំវិញស្ថានភាពនៅក្នុងប្រទេសកម្ពុជាជាពិសេសគឺតាក់ទងនឹងការចាប់ខ្លួនមេដឹកនាំគណបក្សប្រជាឆាំងនិងការរំលាយគណបក្សប្រជាឆាំងជាដើមលោក Alan Lowenthal បានអះអាងថាពួកគេកំពុងតែតាមដានយ៉ាងយកចិត្តទុកដាក់ចំពោះបញ្ហាដែលកំពុងកើតមានឡើងនៅក្នុងប្រទេសកម្ពុជាលោក Alan Lowenthal បានថ្លែងបញ្ជាក់បែបនេះមិនមែនសហរដ្ឋអាមេរិកធ្វើការតាមម្នាក់ឯងទេគឺសហរដ្ឋអាមេរិកនឹងធ្វើការជាមួយនឹងសហគមន៍អឺរ៉ុបនិងជប៉ុនដើម្បីធ្វើយ៉ាងណាឲ្យវិធានការចាត់ចែងទៅលើការដោះស្រាយបញ្ហានយោបាយនៅប្រទេសកម្ពុជានេះគឺពួកគាត់ទាំងអស់គ្នានឹងធ្វើការរួមគ្នាហើយនិយាយក្នុងភាសាតែមួយដូចគ្នាការថ្លែងលើកឡើងរបស់ Alan Lowenthal ឲ្យដឹងយ៉ាងដូចនេះធ្វើឡើងនៅក្នុងវេទិកាសាធារណៈមួយដែលរៀបចំធ្វើឡើងនៅក្រុង Washington DC សហរដ្ឋអាមេរិកនៅយប់ថ្ងៃទី3ខែធ្នូឆ្នាំ2017មកនៅកម្ពុជាប្រធានគណៈកម្មាធិការទទួលបន្ទុកកិច្ចការកម្ពុជាលោក Alan Lowenthal បានអះអាងថាការជួបនិយាយជាមួយនឹងអឺរ៉ុបនិងជប៉ុនចំពោះកម្ពុជានឹងធ្វើឡើងក្នុងរយៈពេលឆាប់ៗខាងមុខនេះលោក Alan Lowenthal បានបញ្ជាក់ថានឹងនិយាយក្នុងសម្លេងតែមួយក្នុងការចាត់ការមកលើប្រទេសកម្ពុជាជាមួយនឹងប្រទេសមហាអំណាចទាំងនេះដើម្បីឲ្យកែប្រែស្ថានភាពនយោបាយឡើងវិញតាមរយៈជំនួបមួយរវាងរដ្ឋមន្ត្រីការបរទេសនៃប្រទេសជប៉ុនគឺលោក Yasu Yuki Nakan ជាមួយនឹងរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាលោកប្រាក់សុខុននៅឯប្រទេសភូមាកាលពីចុងខែវិច្ឆិកាលោក Kaja Yuki Nakan បានលើកឡើងពីកង្វល់ដែលកម្ពុជាមានបានរំលាយគណបក្សប្រជាឆាំងជាផ្លូវការកាលពីថ្ងៃទី17ខែវិច្ឆិកាកន្លងទៅនេះព្រះដៃជគុណព្រះអរិយសង្ឃមហាថេរានុថេរៈព្រះភិក្ខុសាមណេរពុទ្ធសាសនិកជនឧបាសកឧបាសិកាបងប្អូនប្រជាពលរដ្ឋរួមឈាមទាំង3នគរយើងខ្ញុំមិនបំផុសបំផិលចលនាអ្វីទេប៉ុន្តែបានឃើញផ្ទាល់នឹងព្រះហើយអ្នកធំបានរស់ធ្វើដល់អ្នកមានដោយការបើកជញ្ជក់ឈាមសោះសោះពីកូនប្រទេសដល់ក្រីក្រកំសត់នេះធ្វើឲ្យប្រជាពលរដ្ឋខ្មែរកើតរោគស្គមរីងរៃមិនដែលស្គាល់អ្វីថាសន្តិភាពសុភមង្គលរស់ស្រួលនៃជីស្រួលដោយប្រើកម្លាំងពលកម្មប៉ុណ្ណឹងហើយសឹងតែរកមួយពេលបានមួយពេលតែឲ្យស៊ូប្រូរកសក្តីសង្ឃឹមនឹងបានរស់បន្តដល់ឆ្នាំណាទៅទៀតយើងខ្ញុំមិនមែនជាភ្នាក់ងារក្រសួងធម្មការនិងសាសនាអ្វីទេសូមបងប្អូនកុំទៅបន់ព្រះសំពះទេវតាឬប្រកុលវាសនាដល់អភពនេះទៅលើបរទេសសូមមេត្តាអត់ធ្មត់សង្កត់ចិត្តមួយរយៈតូចនិងសូមសង្ឃឹមទុកចោលថានៅពេលខាងមុខនេះប្រទេសយើងនឹងត្រូវមានកូនអាស្រ័យជាខ្មែរអ្នកស្នេហាសង្គមជានិយមឯកឧត្តមសាស្ត្រាចារ្យបណ្ឌិតដើមឆារីជាអគ្គស្ថាបនិក
ប្រធានឧត្តមក្រុមប្រសាខ្មែរជួយខ្មែររំលោះជាតិជាអគ្គបញ្ជាការនៃការិយាល័យ UNOITC មានសិទ្ធិពេញច្បាប់ជាអន្តរជាតិត្រួតពិនិត្យរដ្ឋាភិបាលទាំង9តំបន់ភូមិភាគអន្តរជាតិនិងជាសមាជិកឧត្តមក្រុមប្រសាគណៈកម្មាធិការក្រម300នៃរដ្ឋាភិបាលមហាអំណាចសម័យពីរភពនោះពេលប្រកាសជាកម្លាំងចិត្តដល់បរិសុទ្ធចែងពីក្រៅបេះដូងដើម្បីលះបង់និងជោមជែងសង្គ្រោះបម្រើការពារបងប្អូនលោកបានថាហើយមិនធ្វើនោះទេដែលលោកបានសម្រេចចេញមុខដើម្បីតតាំងយកប្រទេសកម្ពុជាមកប្រគល់ជូនបងប្អូនខ្មែរជាម្ចាស់នគរដោយពិតប្រាកដហើយប៉ុន្តែសូមទុកនៅសេចក្តីសង្ឃឹមនោះមួយអន្លើសិនមិនយូរមិនឆាប់នឹងពិតជាមកដល់សូមមេត្តាងារបែរមកទទួលសម្រាប់ក្រុមយុទ្ធសាស្ត្រខ្លះដើម្បីឈ្នះជោគជ័យបានយូរអង្វែងនិងឋិតថេរចេរកាលក្នុងសក្តីពន្យល់ក្រុមច្បាប់ខ្លះៗរបស់ពុទ្ធិបញ្ញាញាណរបស់ទស្សនវិទូពីភពលោកស្ដីអំពីក្រុមនៅមានគណិតអស្មិមីនេះនៅកាប់មុខនៅតែបញ្ឆិតបញ្ឈៀងនិយាយឌឺដល់តែដដែលដដែលហើយមិនស្ដាប់អ្នកក្បែរខាងនិយាយប្រាប់នឹងសូមកែលម្អដើម្បីចូលរួមដើរឲ្យទាន់សភាពការសូមមេត្តាកុំបបងពាក្យបណ្ដាំជាអក្ខរាខេមរៈភាសាមួយឃ្លាជាជ័យខុសអប់រំពេលការកលយុគឬការសង្គ្រាមដោយប្រទេសយើងសពថ្ងៃនេះលោកបញ្យលប្រាប់ថាអតានាងអបមយ៉ាងកាយោសម័យបកគោផ្ទាល់ខ្លួនដែលមិនទាន់ស្គាល់ខ្លួនឯងឲ្យបានច្បាស់ពិតប្រាកដថាអញជានរណាអញជាអ្វីអញកំពុងទទួលកម្មវិជ្ជាឆេះរលរៀនដល់អ្វីកំឡុងក្តៅប៉ុណ្ណាត្រជាក់ប៉ុណ្ណានៅកន្លែងណាប៉ុន្តែភាពឆ្លាក់លួយនិងធ្លាក់បរាជ័យនឹងកើតមានជាយថាហេតុជាទូទៅសំបីតែខ្លួនយើងគួរកបីយល់ដឹងដោយសតិខ្លួនឋិតឲ្យពិតប្រាកដថានៅក្នុងខ្លួនយើងគឺជានគរកាយរបស់ខ្លួនយើងកំពុងរស់ដកដង្ហើមរាល់ថ្ងៃនេះគួរកបីដឹងថានគរកាយនេះត្រូវការគ្រប់គ្រងយ៉ាងខ្ជាប់ខ្ជួនដោយវិចារណញ្ញាណដែលមានហើយម្នាក់ម្នាក់កុំរស់បានត្រឹមតែដកដង្ហើមចោលដោយសត្វបលង្ការហើយតើត្រូវគិតធ្វើយ៉ាងម៉េចដែរត្រូវតាំងខ្លួនឲ្យប្រកាសប្រជាថាខ្លួនឯងនេះពិតជាស្ដេចអធិរាជនៃនគរកាយរបស់ខ្លួនឯងមានសមត្ថភាពប៉ុណ្ណាមានការយល់ដឹងប៉ុណ្ណាដើម្បីគ្រប់គ្រងនិងធ្វើការប្រៀបធៀបចំពោះក្រុមពួកនគរកាយជាក្រុមផ្សេងផ្សេងគេទៅនោះតើវាយ៉ាងម៉េចបើយើងនៅមិនទាន់ស្គាល់ច្បាស់នៅអត្តចរិតអាកប្បកិរិយាគំនិតបំណងប្រាថ្នារបស់សមាជិកនឹងមិនបានធ្វើការប្រៀបធៀបទៅអ្នកផ្សេងជាម្ចាស់នគរកាយម្នាក់មួយទៀតក្រៅពីខ្លួនឯងច្បាស់និកឹកណាមិនទាន់ទាំងដឹងស៊ីជម្រៅផងទេថាគេនោះជានរណានគរកាយរបស់គាត់នោះមកពីកន្លែងណាមានអតិពលខ្លាំងប៉ុណ្ណាប្រកាសទេលទ្ធផលជាអវិជ្ជមានគឺពិតជាទទួលផលអាក្រក់បំផុតជាភាពដល់បរាជ័យមិនងាយស្ដារកិត្តិយសខ្លួនឯងបានជាដាច់ខាតហើយប្រកាសជាជាមិនផុតពីធ្វើឆ្លើយសត្វយោងតាមសភាសិទ្ធិរបស់ទស្សនវិទូចែងថាស្គាល់ខ្លួនឯងច្បាស់ស្គាល់សត្រូវច្បាស់និងទទួលបានជោគជ័យ 100% បើស្គាល់ខ្លួនឯង 50% តែមិនស្គាល់សត្រូវសោះប្រកាសណាស់គឺបរាជ័យក្នុងសមរភូមិបាត់បង់សេចក្តីសង្ឃឹមថានឹងអាចរស់ទៅដល់ចេញមកតតាំងសារជាថ្មីនោះមិនដឹងថ្ងៃណាទេបើទោះជាមានផែនការសម្រេច
ទៅផ្ដួលរំលំនគរកែរបស់ជននោះក្រុមនោះបពួរនោះដោយយើងមានសមត្ថភាពលទ្ធភាពបរិធានចលនូបឋមបរិខាសង្គ្រោះគ្រប់គ្រាន់អង្គការចាត់តាំងច្បាស់លាស់កំពុងជំនួយពេញព្រៀបក៏ដោយដូចក្រុមយើងយ៉ាងហើយណាឯកឧត្តមសាស្ត្រាចារ្យក៏លើកទៅលើកយុទ្ធសាស្ត្រទាំង3មកលំអិតឲ្យល្អិតគ្រាជាមួយលៀនចម្រៀកសក់មែនទែនជាពិសេសគឺនគរកាយនេះមួយនេះមួយជារចនាចសម្ព័ន្ធប្រកបជាអាត្មន្ននៃរូបក្នុងគោលដៅគ្រប់គ្រងរំមាំនៅនគរកាយសម្បត្តិបរិសុទ្ធស្មោះនៅស្មារតីមនសិការល្អឲ្យខ្ចោះល្អឲ្យខ្ចោះនៅអនាគតភពផងល្អនៅការបញ្ញាសុលាបងដាច់ស្រឡះល្អនៅឯកពន្ធកិលេសទើបបានឈានទៅកំណត់ពេលវេលាព្រោះរំលំតែម្ដងគឺយើងធ្វើដើម្បីយកឈ្នះសម្រាប់ប្រជាប្រខ្មែរទាំងមូលពុំមែនដើម្បីចាញ់នោះទេជាដាច់ខាតមិនអនុវត្តបានភ្លាមភ្លាមតាមការចង់បានដោយស្លឈាមឬអន្តះសាធ្វើដោយសាសើដោយសពេចសពិលបានឡើយការដណ្ដើមយកឲ្យបានពីកណ្ដាប់ដៃអ្នកផ្សេងពីនគរកាយអ្នកផ្សេងវាជាការងាយហើយឆាប់ជាទីបំផុតប៉ុន្តែការដែលកាន់យកមកក្តាប់នោះតើក្តាប់បានជាប់ឬគ្រាន់តែក្តាប់មួយផ្លែទៅបានគេដណ្ដើមយកទៅវិញបាត់បើមិនទាន់គ្រប់ជីវជាតិឬជាអជារស5ធាននៃក្រុងអធិសង្កលិតប្រយុទ្ធទេគឺមិនទាន់ប្រយុទ្ធយកជ្រះជោគជ័យយូរអង្វែងបានតាមសេចក្តីតោការរបស់ពួកស្ដេចអធិរាជណាម្នាក់ឬចៅព្រះបាននោះគឺមិនមានជាដាច់ខាតយើងចង់និយាយទៅកាន់ពួកទាំងឡាយដែលខ្វះការពិចារណាអំពីទំហំនៃពាក្យថារំដោះហើយរំដោះក្នុងទំហំបេសកកម្មដ៏ធំដែលគ្មាននរណាមានសមត្ថភាពធ្វើបានក្រៅពីឧត្តមកុមប្រសាខ្មែរជួយខ្មែររំដោះជាតិបាននោះទេយ៉ាងនេះទៅទៀតគឺកិច្ចការរំដោះនេះទៀតសោរំដោះប្រទេសខ្មែរទំហំធំធំខ្នាតប្រទេសដែលបាត់បង់ដល់ទៅ2-3កន្លែងដែលបានរលាយសូន្យសង្កត់មួយសតវត្សទៅទៀតគួរកបីចូលរួមស្ដាប់ឲ្យស៊ីជម្រៅយកទៅពិចារណាឲ្យច្បាស់លាស់លំអិតបន្ថែមទៀតប្រសិនបើឈ្នះជោគជ័យក្តាប់ឱកាសមិនជាប់មិនខុសអ្វីដែលទៅមកឋាននានាចោទថាជាពួកក្បត់ជាតិតែម្យ៉ាងប៉ុណ្ណោះយើងមិនបានរវល់នឹងយកចិត្តទៅដាក់ជាមួយអ្នកមិនបានធ្វើបានតែថានោះទេហើយក៏មិនមែនជាអ្នកធ្វើមកយកតែសងលុញពងដើម្បីឯកជនយកជាតិជាដើមទុនក្នុងមុខចំនួនអាប់ប្រមាណកលាំងនោះឡើយប៉ុន្តែយើងពន្យល់ពួកផ្កាត់មកជាកូនខ្មែរមិនទាន់ដល់កម្រិតទោះថ្នាក់ក្បត់ជាតិដែលតែងតែបន្តការថ្មេះតេដៀលឬប្រើពាក្យសម្ដីឌឺដងមើលស្រាលកាតព្វកិច្ចរបស់ក្រុមយើងដូចជាការបង្ខំឲ្យក្រុមយើងប្រញាប់ប្រញាល់ចាត់ការពួកអាក្បត់ជាតិឲ្យរហ័សទាន់ចិត្តដែលសក់ខ្មែរកំពុងទទួលវឹកប្រឡាស់យ៉ាងនេះយើងយល់ណាស់សេចក្តីត្រូវការចង់បាននៅប្រទេសខ្មែរដែលនៅក្នុងក្រអុំមាត់ក្រពើហើយនៅតែពេលបន្តិចទៀតក្រពើនឹងលេបតមូលមែនព្រោះវាគ្មានណាត់ជួយទំពាផងហើយសំខាន់ជាងនេះយើងក៏មិនអ
នុវត្តតាមក្រមចាញ់ជាង30ឆ្នាំក៏ដល់នោះដែរទេនរណាក៏ដោយដែលបខំនិងបញ្ជាដល់ក្រុមយើងយើងមិនស្ដាប់ជាដាច់ខាតយ៉ាងណាបែសម័យជាម្ចាស់ដើមទៀនប្រធានដើមផែនការដូចជាអាយដាមសាស្ត្រាចារ្យបណ្ឌិតដើមឆៃក៏លោកមែនស៊ីជូតាមការបញ្ជូលឬបច្ចាបច្ចាលើកតម្កើងលោកដល់កម្រិតអធិរាជនោះក៏ទេដែរពិសេសផែនយុទ្ធសាស្ត្រទាំង3និងបេសកកម្មក្រុមឆាត់របស់ឧត្តមក្រុមប្រឹក្សាគណៈកម្មាធិការក្រុម300ក៏ស្ថិតក្នុងកណ្ដាប់ដៃរបស់លោកពិតជាលោកប្រមាណមើលយ៉ាងច្បាស់លាស់ល្អិតល្អន់មិនទាន់អំណោយផលនិងមិនទាន់ដល់ដំណាក់កាលកំណត់ពេលវេលាព្រោះរំលំរបបប្រជាធិបតេយ្យជាឆ្លើងក្បត់ជាតិឆាប់ឆាប់ដោយអ្នកណាក៏ដោយដែលបង្ខំឲ្យឆាប់ឆាប់នោះពិតជាការដំណើរធ្វើការបញ្ច្រាស់ទឹះដោយបានពូមកខាងលើបានឮសាប់ហើយបានសេចក្តីថាបងប្អូនមិនទាន់ស្គាល់មិនទាន់ដឹងចិត្តរបស់ពួកមេឃាតករទាំងឡាយក្នុងទង្វើពាក់ព័ន្ធក្នុងអង្គការកម្មសង្គ្រាមប្រឆាំងមនុស្សជាតិបានទាំងអស់គ្នានៅឡើយទេពីព្រោះពួកវាម្នាក់មានអង្គការចាត់តាំងពីក្រោយខ្នងជាជាតិសាសន៍រដ្ឋទេជាជាតិសាសន៍យួននឹងចិនដែលមានល្បិចកលនឹងការសម្ដែងឈុតឆាកល្បែងធ្វើភ្នែកចិនបែបចិនយ៉ាងណាម្យ៉ាងទៀតឯកឧត្តមសាស្ត្រាចារ្យបណ្ឌិតដាំឆៃអមប្រកបដោយបុរិសលក្ខណៈសតិសម្បញ្ញៈបណ្ដុះភ្ជាប់បាវចនាភ្ជាប់ខ្លួនលោកឧត្តមគតិនឹងមនសិការជាតិជាមូលដ្ឋានគ្រឹះពិតប្រាកដលោកមិនមានគំនិតទុតិធានិយមឬអ៊ីសារុស្យាកូខលរវាងជាតិសាសន៍តែមួយលោកនោះមានមនោសញ្ចេតនាសណ្ដោះអនត្រាប្រណីខន្តីមេត្តាករណាមុទិតានិងអូបេខាដល់ឈាមខ្មែរជាខ្មែរដូចគ្នាដែលទទួលរងនៅទាំងសង្គ្រាមក្រៅទាំងសង្គ្រាមស៊ីវិលនៅក្នុងសមរភូមិខ្មែរដល់យូររ៉ាំរ៉ៃជាច្រើនទសវត្សរ៍ពុំធ្លាប់ទទួលបានឯករាជ្យពិតប្រាកដសន្តិភាពអចិន្ត្រៃយ៍និងសេចក្តីសុខសុភមង្គលសុខដំរមនីដូចប្រទេសដទៃដែលទទួលសេចក្តីសុខជានិរន្តរ៍មិនត្រូវបានប្រទេសដទៃណាបានចូលមកជាជ្រៃលៀនពៀនឬធ្វើការរំខានសពបែបយ៉ាងដូចកម្ពុជាយើងឡើយម្ល៉េះហើយប្រទេសគេទាំងនោះមានភពសំណាងមានមេដឹកនាំប្រកបដោយទស្សនវិជ្ជាធម៌មានមេនសិកាជាតិសង្គ្រោះការពារបម្រើប្រទេសជាតិនិងប្រជាប្រដ្ឋរបស់គេទទួលបានសុភមង្គលគ្រួសាររាប់រយសតវត្សក្នុងឋានៈប្រទេសមានអរិយធម៌ខ្ពស់ពូវប្បធម៌គុំវងថាទេនិងប្រជាប្រដ្ឋសុខសบายមានសម្បត្តិស្រុកស្រាំនិងជោគជ័យជាភ័យភាពដល់ត្រចះត្រចង់គួរជាទីរំអានរបស់ពិភពលោកលើពិភពលោកលើចក្រវាលយើងនេះធ្វើនៅថ្ងៃទី8ខែធ្នូគ្រិស្តសករាជ2017យើងខ្ញុំសមាជិកអចិន្ត្រៃយ៍សមីខ្លាបរក្រពូចកូននៅស្រែខ្មែរនិងឧត្តមក្រុមប្រឹក្សាខ្មែរជួយខ្មែរក្រុមដោះជាតិបាទបទបរិយាយលេខ160ថ្ងៃនេះក្រុមចំណងជើងថាយេមេពឹសសាសាប៉ូលម៉ូនីកសេរូអ៊ីស៊ីគឺជាមេបដិវត្តតាំងពីទសវត្សឆ្នាំ1950ផ្ដើមបដិវត្តតាំងពី2អ្នកប្តីប្រពន្ធអត់ខាន់ខ្លានេះបានមករស់នៅក្នុងវិមានរដ្ឋចំការមូនមកម្លេះព្រោះព្រះមហាសត្រីយានីស៊ីសវ័តកោសមៈនារីរដ្ឋ
សេរីវឌ្ឍនាមិនព្រមទទួលស្គាល់ជាកូនប្រសាមូលដ្ឋានបរិវត្តជាអាចក្នុងវាំងទីក្រុងប៉ារីសប្រេម៉ាគីទីក្រុងប៉េកាំងទីក្រុងមូស្គូក្រុងព្យុងយ៉ាងនិងទីក្រុងហាណូយសមិទ្ធផលរបស់មេបនិវត្តអរយួនចូលស្រុកខ្មែរនិងបង្ពល់ប្រៃជាសៃអនុនិងបង្ពល់ពួកម៉ាក់សាទាំង3ក្រុមដូចក្របអាប៉ោលទ្ធផលធ្វើឲ្យកម្ពុជាកើតជាគំនរភ្លើងសង្គ្រាមក្នុងស្រុកបង្កាត់សន្តិកម្មឆេះជីវិតជីវភាពប្រជានុរាស្ត្រទទួលបានតែទិរនកម្មសោកសៅក្រសត់កំសត់អខ្លៀននិងស្លាប់ជាបន្តមកទល់សពថ្ងៃនេះលទ្ធផលចម្បងមេដឹកនាំម្នាក់ម្នាក់លែងគិតគូរដល់វិបត្តិជាតិនិងហានិភ័យជាតិម្នាក់ម្នាក់ឆ្លក់និងប្រឡោះភ្លើងជាត្រីមុខនិងសំណល់ជាអវិជ្ជមានគឺជន់មួយក្រុមជាឃាតករបាក់មុខនិងមួយក្រុមទៀតជាឃាតករឈាមត្រជាក់វត្ថុតោងបច្ចុប្បន្នសតិវិញ្ញាណប្រជារដ្ឋខ្មែរស្ថិតក្នុងភាពវិលក្បងនិងអស់សង្ឃឹមយុទ្ធសាស្ត្រភូមិសាស្ត្ររលាយបាត់ទឹកដីនៅសល់ទំហំផ្ទៃកាឡាតែ176,258គីឡូម៉ែត្រកាឡាប៉ុណ្ណោះតើគួរកូនខ្មែរខ្លួនឯងបញ្ឆេះសតិយល់ដឹងនិងតាមដានសភាពការកម្ពុជានៅពេលនេះឬចាំតែពឹងលើអន្តរជាតិទាំងស្រុងតើម្នាក់ម្នាក់ត្រូវតែបដិញ្ញាចិត្តដើម្បីពលុតភាពអបិជាក្នុងខ្លួននិងត្រូវតែស្ម័គ្រចិត្តចូលរួមជាមួយកូនខ្មែរអ្នកស្នេហាសង្គមជានិយមដោយកុំទៀមទាលក្ខណៈអ្វីទាំងអស់នោះពេលណាទៀតតើអេរីយ៉ាបតអង្គុយយំជាកត្តាដំណោះស្រាយបញ្ហាជាតិដោយនៅតែមិនទទួលស្គាល់ថាយេម៉ូនិកជាមេបដិវត្តនិងនៅតែមិនជឿថាមេដឹកនាំទាំងអស់ជាក្រុមខេតកោសម្រាប់ជាតិឯងដែលបានញ៉ាំងឲ្យវាសនានៃមាតុភូមិសវណ្ណកូរីចសីមាកម្ពុជារត់បាននឹងកំពុងរអិលធ្លាក់ដល់មាត់ច្រាំងនៃជោះមរណៈដូចកម្ពុជាក្រោមហើយដែលឬនៅដែលប្រគុណម្ចាស់ព្រះថេរានុថេរៈគុណព្រះអង្គនិងបងប្អូនខ្មែររួមឈាមទាំង3ទើបបានទទួលទស្សនានិងស្ដាប់នៅពេលនេះសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះយើខ្ញុំសូមប្រកាសណាគុណព្រះអង្គនិងបងប្អូនខ្មែររួមឈាមតែមួយមេត្តាទទួលយកបទបរិយាយលេខ160ថ្ងៃនេះទស្សនានិងស្ដាប់បានយល់ស៊ីជម្រៅតាមការគួរហើយស្ថិតក្នុងសង្គមវិបលាស់ដ៏កំហុកបងប្អូនម្នាក់ម្នាក់វិលក្បងបាត់សតិប្រលឹងផងយើខ្ញុំព្រះអង្គសូមក្រាបវន្ទាថ្វាយបង្គំបវរណាអរតនីស្ដេចយាងព្រះគុណម្ចាស់ព្រះមហាបរមីព្រះរាជអំណាចនៃព្រះស្ដេចវេស្វ័នព្រះស្ដេចថុតរតព្រះស្ដេចកូបិរៈព្រះស្ដេចវិលវិកូវិវិរលហកអស់អង្គមហាដេជចេស្ដាគ្រប់អង្គគ្រប់ចតឡកក្បាលទ្វីបករណាប្រសិទ្ធិពលប្រាក់ព្រំសតិបញ្ញាញាណគួរក្បាលពួកផ្កាប់មុខនិងពវេជាតិឲ្យវិលមកប្រកដីភាពឡើងវិញប្រកបដោយសេចក្តីជ្រះវៃនិងបបោសរីសុស្ដីមង្គលវិបលសុខសុខដំរំនីជាភ័យយុភាពទាំងព្រមអមសក្តានុពលបរមអំណាចព្រះពុទ្ធពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបរិភាណៈកំបីឃ្លៀងឃ្លាតឡើយបាទសូមអរគុណនិងសូមជម្រាបលាសាយ័នសួស្ដី
កគឺឡើយនៅលឹកលឹកបាទានណាសុខភពសេរីអំណាចលុយឡានបំរើមហិច្ឆតារបស់ស្រីមកសម្លាប់ជាតិខ្លួនឯងទៅជាតិបាក់ទឹកដីដែលទៅតចំក្រោយពីដូនតាគឺកម្ពុជាកណ្ដាលនេះហើយដែលកំពុងតែទឹកពណ៌ងប់ងីទីសំណាក់ស្រីរួមលៀនទៀននឹងឈានចិត្តដល់ទីអមតៈនៃជីវិតហើយដល់ទីដែលគង់ស្មែទាំងអស់ត្រូវរំលឹកគ្រឿងជាតិទឹកដីហើយបើគុំនោះទីគឺហួសពេលហើយយើងដំណើរទៅចៅស្មែមានអាវុធយ៉ាងស័ក្តិសិទ្ធិបំផុតនៅក្នុងដៃដែលអាចធ្វើឲ្យត្រូវគ្រឿងជាតិទៀតលោកខ្វាច់ឡើងមានមកជាតិទីបាទនោះគឺកូនខ្មែរគ្រប់រូបទាំងខ្មែរដែលកំពុងតែចាំកលបច្ចុប្បន្នគប់បម្រើមហិច្ឆតាយើងក្រោកទៅឡើងយ៉ាងអស់គ្នារួមរួមតាមប្រតិភូជាទីនោះប្រឆាំងបរទេសទៀតទៀតទឹកដីត្រុសត្រួតនេះឡើងខ្មែររួមរួមគ្នាក្លាយជាកម្លាំងមហាសាមគ្គីដ៏ខ្លាំងអស្ចារ្យមួយខ្មែរនឹងជះរាល់សម្ដីចូលចាប់ជួយរួចពីអំឡុងមរណភាពហើយ